អាឡូយើយយើងទៅពាក់លុយលោកតកែខ្លឹមមកច្រើនដល់ហើយអាពួកម៉ាក់បើយើងនៅតែធ្វើស្រែធ្វើចំការរកលុយសងគេមិនគ្រាន់ទៅអាឡូយយើងស្គាល់អ្នកភ្នំពេញអ្នកគេចង់ប្រមូលយើងទៅធ្វើការឯងទៅធ្វើការជាមួយយើងអត់អានិយាយរឿងធ្វើការយើងដូចជាចង់ទៅដែរណាសង្ហាបើឯងទៅបាត់ណាប្អូនស្រីរបស់ឯងនៅជាមួយអ្នកណាត្រូវហើយបើយើងទៅបាត់មានតែគេនៅមើលថែម៉ៅហើយបើយើងមិនទៅទេយើងក៏គ្មានលុយសងលោកតកែខ្លឹមដូចគ្នាអាសង្ហាលោកតកែខ្លឹមអាសង្ហាតើថ្ងៃណាទៅឯងនេះមានលុយយកមកសងយើងបើឯងគ្មានលុយយកមកសងយើងទេអេសាយសាយខ្ញុំសាយតាមច្បាយយើងសាយបានតែឯងសាយមិនបាននោះទេបាទច្បាយបាទលោកថៅកែចាំខ្ញុំប្រមូលផលស្រូវសិនពេលដែលខ្ញុំប្រមូលផលស្រូវរួចហើយខ្ញុំនឹងមានលុយសងលោកថៅកែចាក់ជាមិនខានយើងមិនជឿឯងនោះទេអាសង្ហានេះគ្រាន់តែជាពាក្យដោះសារឯងតែប៉ុណ្ណោះអាខ្នងបាទច្បាយឯងត្រូវតែទាលុយវាថ្ងៃនេះឲ្យបានច្បាយចុះវានេះនៅនឹងមុខច្បាយហេតុតែច្បាយមិនទាខ្លួនឯងទៅអុយអាខ្នងបើអញទាបានណាអញទាឲ្យយីអាប្រកាសយូរនេះច្បាយអធិស្ឋានច្បាយអញ្ចឹងតែក្រោយបន្តិចទៅខ្ញុំអ្នកមកមុខណែពួកអាដែងថ្ងៃណាទៅពួកឯងនេះមានលុយសងអញពួកឯងកុំធ្វើថោកឯងច្បាយអញពេកអើយអុយអាខ្នងអុយអើយសំមុខទៅអាខ្នងប្រហែលជាមិនអាណាមិនប្រហែលចង់មកប្រហែលជាមួយមេអាខ្នងចាប់ក្រៅឡើងមកបងបាទមេអើយចុះនេះដូចជើងច្បាយអញវិញទៅយងចែកញាក់បោះគេយ៉ាងអើយអើយអាប្រកាសយោមកទៅផ្ទះអើយអើយស្រីស្អាតតើជាពីណាគេមិនចេះសួរខ្ញុំមែនច្បាយបើសួរខ្ញុំខ្ញុំនេះមិនដឹងទេព្រោះខ្ញុំមកជាមួយច្បាយដែរអើយអាល្ងើមិនដឹងនឹងហើយទៅសើមើលបាទច្បាយច្បាយតើឥឡូវឬមិនក៏ទៅស្អែកអើយអាខ្នងអូយអូយច្បាយអូឈប់អើយអើយអាខ្នងតើអញបានសង្កំពីស្អីជាមួយហើយណាអើយកៅអញក៏ប្រានកៅអញក៏ប្រានខ្សែកអញក៏ប្រានឥឡូវវត្តត្រូវខ្ទេចស្អីណាអើយអូមកជើងមិននឹងស្ទើផងណាអើយអើអញអើយអើអញប៉ុណ្ណឹងហើយនៅតាស្ទើទៀតអ្នកបងបាយអរគុណណាអេមនោះកពុបស្លោខ្ទេចហើយថ្ងៃហ្នឹងបានអីហូបសង្ហាឯងកុំបន្ទោសប្អូនឯងអីទាំងអស់នេះវាជាកំហុសរបស់យើងទៅយើងមានបានថាយើងបន្ទោសប្អូនយើងឯណាយើងបន្ទោសឯងហ្នឹងទៅមកទៅផ្ទះវិញមកគួរឲ្យស្ដាយមិនទាន់បានញ៉ាយគ្នាផងទៅបាត់សំឡោអាចូលតែខ្លះខ្លះហ្នឹងឯងបានវាឆ្ងាញ់មិនបានថាម្ចាស់វាក៏បានថាវាដែរ
មកហើយឯងទៅស្គាល់គ្នាជាមួយលុយតាំងពីពេលណាមកក្រៃខ្ញុំស្គាល់មកលុយទៅពីទុយទុយឯបងមានតែហើយមិនក៏ឯងនេះបើដល់វាចាប់ដៃចាប់ជើងសំបានម្លេះមកលុយជាមួយភេបងឯងត្រូវអត់អញ្ចឹងខ្ញុំចាត់ទុកមកលុយដូចជាបងប្រុសខ្ញុំដែរអញ្ចឹងអឺបើចាត់ទុកអញ្ចឹងល្អហើយតែហាមលើសពីហ្នឹងព្រោះថាលុយវាក៏ព្រាយើងក៏ក៏ព្រាវាក្រយើងក៏ក្របើបានគ្នាអនាគតនឹងទៅជាយ៉ាងណាមកយីអាសំឡាក់ទៅសើបអីក៏យូរម្លេះមកអីច្បាយមកអីច្រឡលច្បាយសុំអភ័យទោសផងច្បាយអឺហើយអញទៅសើបនឹងវាមិនឆាយគឺអញ្ចឹងណាច្បាយម្នាក់ស្រីនឹងគឺជាប្អូនរបស់អាសង្ហាថាម៉េចម្នាក់ស្រីនឹងជាប្អូនអាសង្ហាយីនិយាយមកមកទៅអញលឺអីនិយាយតិចទៅធ្វើមិនលឺដល់ពេលនិយាយខ្លាំងខុសមកពីឯងទៀតបើសិនជាប្អូនស្រីសង្ហាមែនអាសង្ហាអាសង្ហាហ៊ឹមមិនកែឡើយអញ្ចែបងប្អូនយើងក៏ទេមកពីភ្នំពេញថាកន្លែងគាត់ហ្នឹងរើសកម្មកតាទៀតអីវើយពុតមានអីអឺអឺបើអញ្ចឹងយើងទៅស្អែកតែមកទៅចាំពីបីខែចាំយើងមកលេផ្ទះម្ដងម៉ៅបងទៅធ្វើការនៅភ្នំពេញជាមួយលុយសិនហើយចាបងខ្លួនម៉ៅបងក៏លាអូនទៅធ្វើការនៅភ្នំពេញដែរហើយពេលដែលបងរកលុយបានច្រើនបងនឹងអុយនិយាយមិនចេញទេទៅបានហើយឈប់បងនេះបងបងយកនំស្លាត្រាកោននេះយកទៅញ៉ាំតាមផ្លូវទៅណានំស្លាត្រាកោនបងពេលនេះអាលុយចូលចិត្តញ៉ាំខ្លាំងណាស់ម៉ៅក៏ជិះដឹងចិត្តបងមែនបានអញ្ចឹងបងទៅសិនហើយហើយអូននៅផ្ទះមើលថែខ្លួនផងពេលយប់ឡើងបិទទ្វារជាប់ជាប់ចាំបងនេះផ្ដាំមិនតូចឲ្យគាត់មកជួយអឺតមើលហើយពេលដែលតកែខ្លួនមកទាលុយអូនកុំភ្លេចទៅប្រាប់បងផងចាបងបងសុខសប្បាយតាមផ្លូវណាបាទបាទអូយតោះអស់ងាហត់ណាតោះតង្គុយនោះសិនអីមកស្ថាកុំកឹកច្រើនអូនឹងថាតរយណាកន្លែងនេះពួកយើងកុំស្គាល់ទៀតមានណាអូយចៅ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 គិតធ្វើយ៉ាងម៉េចយកឡូយធ្វើម៉េចទៅប៉ណ្ដឹងប៉លីសប៉ណ្ដឹងប៉លីសអូយទៅប៉ណ្ដឹងប៉លីសអាប្រកាសយកស្អីនេះហ่าយើងទៅតមកភ្នំពេញលើកដំបូងមិនដឹងថាពោះប៉លីសនៅណាទៅអើមានតាសង្ហាគិតធ្វើម៉េចទៅក្នុងកបោតនឹងទូសាប់កណោក្នុងនឹងលុយកណោក្នុងនឹងអូយលុយអញកណោក្នុងនឹងដែរអូយអាលុយហើយអាលុយអាលុយក៏រមិចលុយក៏អស់ទូរស័ព្ទក៏អស់អាយសួរអញអញមិនដឹងហើយអាលុយអង្គុយកន្លែងផ្ទះកែរើចោលនឹងសិនទៅចាំរើកំប៉ុងក្រៃលោកបាន1000 2000ណាតែអីហូបអាសង្ហាអញកុំនិយាយអញ្ចឹងមើលអញក៏ពោះគ្រុកគ្រុកឯនេះនេះពីនេះចង់បានការងារធ្វើអត់ចង់បងចង់មកចង់មកតាមយើងមកយេតោះនៅពីនេះពួកឯងមកធ្វើការនៅនេះបងឲ្យពួកខ្ញុំធ្វើការនៅនឹងមែនបងហើយចូលពួកខ្ញុំស្នាក់នៅណាវិញបងពួកឯងស្នាក់នៅផ្ទះបងហើយចូលមួយថ្ងៃបងឲ្យប៉ុន្មានវិញបងមួយថ្ងៃ25000ហីអាសង្ហាប៉ុណ្ណេះយើងដឹងទៅនោះហើយវិញបើអញ្ចឹងពួកឯងក៏ប្រញាប់ធ្វើការទៅពេលដែលពួកឯងធ្វើការបានល្អបងនេះនឹងសុំមេឲ្យកម្លាំងប្រាក់ខែពួកឯងណាអរគុណនេះបងអរគុណហើយធ្វើការទៅណាបាទបងអស្ចារ្យពេលដែលយើងរកលុយបានច្រើនណាយើងត្រឡប់ទៅវិញយើងនឹងចូលស្ដីដណ្ដឹងប្អូនឯងណែឯងនិយាយថាម៉េចយើងចង់និយាយថាពេលដែលយើងរកលុយបានច្រើនណាយើងនឹងបានទៅលេងស្រុកវិញយើងក៏សប្បាយចិត្តដែរតែប៉ុណ្ណេះយើងមានលុយសងលើតកែខ្លឹមហ្នឹង
កូនសើយកូនណានៅមើលស្រូវហ្នឹងណាចាត់កូនគេស៊ីស្រូវយើងអស់ចាម៉ៃមិនដឹងហើយណេះកូនទុកដុំស្លានេះទុកញ៉ាំទៅចាអរគុណណាម៉ែអញ្ចឹងម៉ៃទៅសិនហើយណាចាម៉ៃអឺសកំពុងទៅញ៉ាំនំស្លាតារត់ទៅសុំញ៉ាំដែរសិនមកចាប់ទេមកចាប់ទេនេះមានអ្នកនៅផ្ទះទេយើងមកទីលុយវើយលោកតកែខ្ញុំហ៎គិតថាគ្មានអ្នកនៅផ្ទះទេបានហាមមិនឆ្លើយអញ្ចឹងលោកតកែយើងគួរតែត្រឡប់ទៅវិញទៅអីលោកតកែលោកតកែ100ដែរគឺបងមកទីលុយហ្នឹងណាសុំទៅផងលោកតកែបងប្រុសខ្ញុំក៏នៅផ្ទះនោះទេបាទសង្ហាមនុស្សផ្ទះអញ្ចឹងគឺវាល្អហើយអូនណាដោះដូរខ្លួនប្រានអូនជាមួយនឹងលុយអាសង្ហាដែលជិះពាក់បងមកបងណានឹងឲ្យអូនខ្លួននៅសុខស្រួលហើយលុយដាសង្ហាជិះពាក់បងតែប៉ុន្មានបងណាចាប់ទុកជាអាសាបងទាំងអស់អូនណាប្រងធ្វើជាស្រីបងទៅណាណែនេះខ្ញុំទៅអុយនឹងស្រីចង្រៃហ៊ានតែជុំផងហ៎យើងណានឹងចាប់ឯងទៅធ្វើជាប្រពន្ធជួយបានឯងទៅធ្វើអីចឹងយើងនេះមិនស្រីត្រាច់ទៅជិះផងជិះផងអូយណែតើយើងគិតទៅយ៉ាងម៉េចទៅចុះហើយណាខ្ញុំគិតថាវាមិនតាន់ស្លាប់នោះទេតែបើយើងទុកឲ្យវានោះមានជីវិតតទៅទៀតច្បាស់ណាស់ថាវានឹងមកបដិងច្បាស់ជាមិនខានបើអញ្ចឹងឯងទៅបង្ហើយវាទៅចុះហើយតែខ្ញុំខ្លាចខ្មោចអាខ្លាំងយើងមិនជាឯងធ្វើអីឯងត្រូវធ្វើតាមយើងទៅចាំយើងបន្ថែមលុយឯង5000ដុល្លារទៀត5000ដុល្លារបាទចុះហើយខ្ញុំនេះធានាថាចាត់ការឲ្យស្អាតមិនឲ្យសោផាតាំងនោះទេអឺបើអញ្ចឹងចូលទៅណាត់ច្បាយអឡូយយើងមានអារម្មណ៍ថានឹកប្អូនយើងណាមិនដឹងថាពេលនេះប្អូនយើងគេកំពុងតែធ្វើអីនោះទេហើយទូរស័ព្ទក៏ត្រូវចោលឆក់បាត់ទៀតបានអីទេតែប្អូនយើងទៅអសង្ហាខ្វល់អីតឯងយើងនេះក៏ខ្វល់ដល់មកដូចគ្នាហើយថែមទាំងនឹកទៀតផងណាឡូយឯងនិយាយស្អីមិញហ្នឹងយើងថានឹកដល់ផ្ទះហ្នឹងណាណែឯងហ៎មិននិយាយប្រឡប់ទេមិញហ្នឹងយើងលឺច្បាស់ណាថាឯងនិយាយថានឹកប្អូនយើងអឺយើងទទួលស្គាល់ថាយើងណានឹកមកតែនឹកលក្ខណៈប្អូនស្រីវើយអាសង្ហាប្រហែលថ្ងៃនេះយើងណាដូចជាញាក់ភ្នែកដល់ហើយយើងសង្ស័យតែមកហ៎មានរឿងអីមិនល្អយហ៎ហើយមិនដឹងថាត្រូវធ្វើយ៉ាងម៉េចទើបអាចតាក់ទងទៅមកបានទេនេះអូបងឆើតគាត់ណាមានទូរស័ព្ទតើអើមានតើខ្ចីទូរស័ព្ទគាត់មកទេទៅមកអេពីនេះនោះគ្នាអង្គុយនិយាយអីណាអើគឺអញ្ចឹងបងពួកខ្ញុំហ្មងព្រមពេញលើកដបងហើយត្រូវចោលឆក់ទូរស័ព្ទនឹងកបោបទៅបាត់អញ្ចឹងហើយទៅខ្ញុំគ្មានអីតាក់តងទៅប្អូនស្រីខ្ញុំខ្ញុំចង់ខ្ចីទូរស័ព្ទបងតាក់តងទៅប្អូនស្រីខ្ញុំអូបានតាហើយយូហើយពីនេះឯងនេះប្រប្រាប់បងណែបងទូរស័ព្ទមកអីនោះមកភ្នែកឡើង3អូអាណាគេហៅតែ iPhone អូ iPhone ខ្ញុំមកព្រមតែឃើញគេប្រើទៅពេលបានកាន់ចឹងអូយរំភើបញាប់ញ័រហ្មងនេះបុគ្គលគ្រប់រូបមានអាយុចាប់ពី3ឆ្នាំឡើងត្រូវទៅចាក់វ៉ាក់សាំងអូជួយជួយអាឡូម៉ៅអាឡូបងសាហឺម៉ៅអូនឯងឈឺមែនបាននិយាយប្អូនប្អូនចឹងអើយអសង្ហាអញមានអារម្មណ៍ថាព្រឺព្រឺមិនទេណែព្រឺក្បាយស្អីម៉ៅហើយអូនឯងសុខសប្បាយអត់ចាបងខ្ញុំសុខសប្បាយធម្មតាទេ
បងអឺម៉ៅម៉ៅម៉ៅអើយនិយាយមិនទាន់ដឹងរឿងផងដាច់បាត់មើលសាក់តែទៅម្ដងទៀតមើលលេខទូរស័ព្ទដែលអ្នកកំពុងហៅមិនអាចតមិនក៏ទេមិនចូលអញ្ចឹងលេខទូរស័ព្ទដែលអ្នកកំពុងហៅមិនអាចតបានអេនិយាយសុកសុកក៏ដាច់ឬមួយក៏មានរឿងអីមិនល្អកើតឡើងអាសិនហើយអាឡូយឯនេះគិតច្រើនពេកហើយឯក៏ដឹងថាផ្ទះយើងមិនសូវមានសេវានោះទេអូយពីរនាក់បងគិតថាមិនអីនោះទេពួកឯងកុំគិតច្រើនពេកមកឲ្យទូរស័ព្ទបងមកបាទបងអរគុណឯណាបងហើយពួកឯងប្រញាប់ធ្វើការទៅណាបាទបងមួយម៉ៅមួយម៉ៅក្មួយនៅផ្ទះទេក្មួយអេក៏ស្ងាត់ម្ល៉េះមិនចោះផ្ទះសុទ្ធតែសម្រាប់ដូចជាគ្មានមនុស្សនៅអញ្ចឹងមួយម៉ៅមួយម៉ៅនៅផ្ទះទេក្មួយទ្វារបើកទៀតឬមួយក៏ក្មួយមកនៅក្នុងផ្ទះមើលចោះផ្ទះឡើងរញ៉េរញ៉ៃហើយគ្មានមនុស្សនៅទេមិនក៏ទ្វារបើកឬមួយក៏ខ្យល់អេកុំគិតច្រើនពេកទ្វារវាចេះបើកទៀតកើអូយព្រឺសបល់អញដូចមិនសូវស្រួលតែអ្នកអ្នកអ្នកឯងឃើញខ្ញុំមកនៅផ្ទះអត់ខ្ញុំមិនដែរឃើញផងអ្នកហើយមានការអីមែនអ្នកមុនហ្នឹងខ្ញុំទៅផ្ទះក្មួយមកហើយអត់ឃើញមនុស្សនៅផ្ទះទេតែខ្ញុំឃើញទ្វារបិទបើកបិទដល់ខ្លួនវាណាអ្នកខ្ញុំគិតថាប្រហែលជាខ្មោចច្បាស់ណាអ្នកខ្មោចខ្មាំងស្អីទៅអ្នកអ្នកឯងកុំជ្រុលនិយមខ្លាំងពេកខ្មោចឯណាចិញ្ងងទៅថ្ងៃហ៎មិនមានមែនទេពវាចិញ្ងងតែយប់ដែរហ្នឹងអ្នកឯងអត់ជឿឯងបើអ្នកឯងអត់ជឿសាក់ទៅផ្ទះក្មួយមកមើលអើយអ្នកអ្នកឯងកុំខ្វល់ខ្វាយអារឿងអត់ប្រយោជន៍ជាងពេកណោះទៅផ្ទះរបាយរស់ទឹកហូបទៅអ្នកឯងជឿខ្ញុំមិនដឹងឯងកុំតែមានថ្ងៃជួបឯអ្នកឯងអាសង្ហានេះដល់ខែតែអត់ឃើញបងឆាតមកបើកប្រាក់ខែយើងសោះហ៎អើមែនតើទីបងឆាតក៏បោកយើងទៅមិនដែរគាត់បោកយើងបើគាត់បោកមែនណាតែគាត់ឲ្យបាយឲ្យទឹកយើងហូបអីហើយមនុស្សយើងមិនចិត្តមិនឃើញដែរចេះតែប្រយ័ត្នប្រយ័ត្នទៅហេអាពីរនេះបងឆាតនេះបងមកហើយបងឆាតនេះពូខ្ញុំណាធ្វើការនឹងបាន2ខែតែឃើញបងបើកប្រាក់ខែខ្ញុំសោះអូយបើកប្រាក់ខែស្អីអូនណាបើមេធំណាគាត់មិនបើកឲ្យបងផងណាបើអញ្ចឹងពួកយើងគួរតែឈប់ធ្វើការនៅនឹងទៅឯបងឥឡូវអញ្ចេះពួកយើងធ្វើការនៅនឹង2ខែទៀតសិនចុះបើ2ខែទៀតគាត់មិនបើកឲ្យទេចាំពួកយើងឈប់ឥឡូវអញ្ចេះបងឃើញពីអ្នកឯងប្រឹងធ្វើការណាហើយឃើញដាច់លុយចាយទៀតឥឡូវបងដកលុយតខ្លួនបងឲ្យពួកឯងចុះបងឲ្យម្នាក់50,000ណាអរគុណទេបងឆាតបងឆាតពិតជាមនុស្សល្អមែនពួកអានេះពិតជាស្រួលបោកមែនវើយល្ងងឲ្យដូចកបៃពិតមែនណាអ្នកមកបញ្ជនបတ်សិតតែល្ងងល្ងងដូចពូវាអញ្ចឹងអ្នកលក់អ្នកលក់មានការអីដែរបងសេតាបងមានមន់ថ្មីឲ្យមកធ្វើការនៅនឹងហើយពួកយើងនៅគិតដូចមុនប្រាក់ខែពួកវាពេកកដាលឲ្យមកបងពេកកដាលទៀតឲ្យតែឯងហើយពួកវាមកធ្វើការថ្ងៃណាដែរបងប្រហែលជា2ខែទៀតហើយពួកយើងធ្វើតាមផែនការចាស់ពេលដែលពួកវាមកធ្វើការក្នុងហាងអនឯងបាន2-3ខែហើយអនឯងនេះក៏ចោទថាវាលួចរបស់រួចហើយក៏ដេញវាចេញទៅអូខេបងតែខ្ញុំខ្លាចតែពួកវាសឹកដឹងហើយយករឿងនេះទៅប្រាប់ពលីងទេអូយពួកវាមកពីស្រែល្ងងល្ងងដូចពួកវាអញ្ចឹងវានេះទៅស្គាល់អ្នកណាបានបើវាទៅដឹកពលីងវានេះក៏រត់តែមិនហ៊ានទៀតហើយជឿតែបងទៅតាចាបងខ្ញុំសង្ឃឹមថាអញ្ចឹងទៅចុះហើយបងឆាប់យកពួកវាមកភ្លាមភ្លាមមកណាអូយយកមកភ្លាមភ្លាមមិនកើតនោះទេចាំពីបែកខែទៀតសិនទៅតែមកម៉ៅ
នេះតោះជិះទៅលេងផ្ទះម៉ងម៉ៅវិញយើងខាន់មកលេងជាមួយម៉ងម៉ៅពីថ្ងៃហើយអឺអញ្ចឹងតោះម៉ងម៉ៅម៉ងម៉ៅនេះម៉ងម៉ៅហ្នឹងមិននៅផ្ទះទេអីនេះប្រហែលជាម៉ងម៉ៅហ្នឹងមិននៅផ្ទះទេអេខ្ចក់ត្រជាក់ណាស់សនេះតោះយើងទៅផ្ទះវិញអីតោះនេះសម៉ងម៉ៅម៉ងម៉ៅមិនក៏បងស្លេកម្លេះឬមួយក៏បងមិនស្រួលខ្លួនពិតមែនអីបងអត់ទេសនីបងមិនកើតអីទេចាបងតែមើលទៅបងនិយាយដូចជាល្វើយល្វើយអញ្ចឹងខ្ញុំទៅផ្ទះសែនណាបងនេះនេះអញមានអារម្មណ៍ថាខ្លាចខ្លាចដូចយើងអត់យើងក៏មានអារម្មណ៍ចឹងដែរវើយអូយអើយខ្ចាល់មកពីណាអញ្ចឹងនេះនេះយើងក៏មិនដឹងដែរវើយអេបើមិនដឹងមិនដាក់មេប្រយទៅមិញតូចមិញតូចនៅផ្ទះតែមិញហូអាណាហៅអីល្វើយល្វើយដូចជាខ្មោចចឹងគឺមួយម៉ៅក្មួយម៉ៅមុខមួយអីក៏ឆ្លេងម៉េចក្មួយចាមិញមកពីខ្ញុំគេមិនបានគ្របក្រនអូអញ្ចឹងអីក្មួយអីក្មួយមកផ្ទះមិញមានកាក់អីផងជ័យអង្គមីងបានណាក្មួយមកឲ្យមីងមកក្មួយម៉ៅអង្គមីងអស់បាត់ឯក្មួយបានតណាហើយមកក៏លឿនទៅក៏លឿនដូចជាខ្មោចអញ្ចឹងអូយខ្ចូលអីក៏តិចម្លេះនេះមកមកវឹកវឹកអូយហើយនាងម៉ៅវាបានសាប់សូនចឹងទៅយើងនេះក្រន់ទូចិនតិចច្បាយច្បាយពេលនេះមានរឿងធំអីច្បាយមានរឿងធំស្អីតើអាខ្នាំងគឺមានអ្នកភូមិបានឃើញនាងម៉ៅច្បាយអញ្ចឹងមានន័យថានាងម៉ៅវាមិនតងងាប់ទេអើយមិនមែនមិនតនងាប់ទេច្បាយតែអ្នកភូមិនិយាយតតគ្នាថានាងម៉ៅហ្នឹងដើរយឺតយឺតនិយាយមួយមួយហើយទឹកមុខស្លេកស្លាំងអញ្ចឹងបានន័យថាអញ្ចឹងមានន័យថានាងម៉ៅវាគឺជាខ្មោចអើយច្បាយកុំនិយាយរឿងខ្មោចអីខ្ញុំនេះវាខ្លាចអើយអាក្រាំងនៅលើលោកនេះមានខ្មោចស្អីនោះទេឯងកុំជឿព្រះព្រះពេកច្បាយចុះបើឧទាហរណ៍ថាមានខ្មោចមែននោះបើមានខ្មោចពិតមែនណាចាំយើងនេះអញ្ជើញព្រោះខ្មោចអត់ទៅចាប់វាណាវិញដូចជាឆ្ងល់ខ្មួយម៉ៅដល់ហើយនេះម្ដងឃើញម្ដងអត់ឬមួយខ្មួយម៉ៅជីខ្មោចម៉ែម៉ែម៉ែមុនហ្នឹងខ្ញុំហ្នឹងអត់ទេបងម៉ៅហើយខ្ញុំមកឃើញបងម៉ៅស្លេកស្លេកហើយបន្ទាប់មកខ្ចាត់បកមកត្រជាក់ស្រាប់ម៉ែក៏ឃើញខ្ញុំម៉ៅដែរឃើញមិនទៅម៉ែម៉ាខ្ញុំមកគិតថាបងម៉ៅហ្នឹងមិនមែនជាមនុស្សទេម៉ែក៏គិតចឹងដែរកូនអូយមិញអាកុំនិយាយរឿងតតទេខ្ញុំមកបះរោមមកហើយអាខ្នាងឯងដើរលឿនមើលយើងនេះប្រញាប់ទាលុយគេវិញអាក្លឹមទៅណាណឹងយីអាណាគេក៏ថាំធំម្លេះគេហៅអញណាអឺនឹងម៉ៅក្រែងក្រែងក្រែងយើងអាខ្នងសម្លាប់នឹងឯងហើយតើឯងនេះឯងងើបមកយ៉ាងម៉េចបានឬមួយក៏ឯងជាត្រូវហើយយើងគឺជាខ្មោចអឺអាខ្នងខ្មោចតាពូឯងកុំសង្ឃឹមថារត់រួចឲ្យសយេអាសង្ហាទីបំផុតណាពួកយើងបានមកលើស្រុកកំណើតយើងវិញហើយ
តែពួកយើងទៅភ្នំពេញច្រើនខែមិនគួរណាចាញ់បោកអាឆាតនឹងសោះហ៎មានហើយមិនគួរណាពួកយើងចាញ់បោកអាឆាតម្ដងជា2ដងសោះតែចាប់ពីថ្ងៃនេះតទៅយើងនឹងនៅធ្វើស្រែចម្ការវិញត្រូវតែស៊ូអឺស៊ូអាម៉ាក់ហើយមិនដឹងថាពេលនេះមកគេនៅផ្ទះអត់ទេព្រោះថាយើងតាក់តងមកមិនបានច្រើនខែហើយអាសង្ហាយើងគិតថាមនុស្សល្អដូចជាមកគេមិនកាត់អីនោះទេប្រហែលជាទូរស័ព្ទគេខូចហើយបានជាយើងតាក់តងទៅមិនបានយើងសង្ឃឹមថាអញ្ចឹងទៅចុះតឡើយទៅផ្ទះយើងតាបងសង្ហាមឹងឡើយនេះពួកបងត្រឡប់មកធ្វើការវិញហើយបាទអូនសនិយាយចឹងឯងដែរតែលេងមកអត់គឺដែរតាបងតែមួយរយៈនេះបងមកផ្លែខ្លាំងណាស់ផ្លែយ៉ាងម៉េចទៅអូនគឺគាត់ណានិយាយមួយមួយហើយទឹកមុខស្លេកខ្លាំងណាស់បងបាននិយាយចាំទៅដូចជាខ្មោចអញ្ចឹងណាបងមួយរយៈមុនណាខ្ញុំនឹងនិតណាបានទៅលេងផ្ទះបងហើយគ្មានមនុស្សណានោះទេមួយសន្ទុះក្រោយមកក៏មានខ្យល់បក់មកឡើងត្រជាក់ហើយបងមកក៏បានដាច់ចេញពីក្រៅផ្ទះមកណាបងសនេះឯងនិយាយផ្ដេសផ្ដាស់អីហ្នឹងបើមកជាខ្មោចមែនមិនអាចចេញទៅថ្ងៃបានទៅតាឡូយើងទៅផ្ទះកំណត់ស្ដាប់ពីអត់ប្រយោជន៍របស់សអីតាម៉ៅបងមកពីធ្វើការវិញអីអូនម៉ៅមើលផ្ទះចុះសុទ្ធតែសំរាមដូចជាគ្មានមនុស្សនៅអញ្ចឹងម៉ៅនេះអូននៅខាងក្នុងផ្ទះមែនទេម៉ៅម៉ៅយ៉ាងម៉េចសង្ហាឃើញអត់មិនឃើញទេបងសង្ហាបងឡើយខ្ញុំនៅទីនេះអូនម៉ៅនេះអូនណានៅទីនេះទេបងខំតែតាមរកម៉ៅនេះអូនណាសុខសប្បាយតើអីមិនក៏ប៉ុន្មានខែនេះបងតាក់តងមកអូនណាមិនបានសោះអញ្ចឹងមែនទេអូនមិនក៏ពួកបងតាក់តងមកអូនមិនបានអញ្ចឹងអូនដឹងទេថាពួកបងបារម្ភប្អូនប៉ុណាហើយមុននេះអូនទៅមកពីណាគឺខ្ញុំទៅតែមកពីក្រោយណាបងម៉ៅនេះអូនណាកាត់អីមិនបានជាអូនណានិយាយល្វើយល្វើយបែបនេះមែនឯម៉ៅអូនកាត់អីអូនមិនស្រួលខ្លួនណាឬមួយក៏យ៉ាងម៉េចម៉ៅមិនក៏ខ្លួនអូនណាត្រជាក់ខ្លាំងម្ល៉េះដូចជាគ្មានកម្ដៅសោះបែបតែបន្តិចអូនកាត់អីមែនអូនគឺខ្ញុំមិនកាត់អីនោះទេបងបានណាលុយកុំនិយាយសួរនំប្អូនយើងវិញឆ្ងាយអីប្អូនយើងថាមិនកាត់អីគឺមិនកាត់អីហើយតើម៉ៅចូលក្នុងផ្ទះវិញកុំនិយាយអត់ប្រយោជន៍ជាងណាហ្នឹងនេះអាសង្ហាដើរតែម្នាក់ឯងទេឬមួយក៏យើងស្វាងភ្នែកហ៊ុយហ៊ុយថាស្វាងភ្នែកទេគឺស្វាងភ្នែកពិតមែនអាលុយអាលុយឯងនេះគិតច្រើនពេកហើយច្វាយច្វាយខ្ញុំមានរឿងចង់ប្រាប់ច្វាយមានរឿងសៃតាខ្នាគឺអាសង្ហានឹងអាឡយវាបានមកពីភ្នំពេញវិញហើយច្វាយថាយ៉ាងម៉េចមកភ្នំពេញវិញបាទច្វាយច្វាយចុះបើវាមិនឃើញប្អូនរបស់វានោះហើយអាខ្នាងនាងម៉ៅវាបានងាប់បាត់ហើយវាមិនអាចងើបមកនិយាយបាននោះទេឯងកុំគិតច្រើនអីច្វាយចុះនាងម៉ៅដែលយើងជួបថ្ងៃមុននោះវាអាចនិយាយបានណាច្វាយហ៊ុយអាខ្នាងវាគ្រាន់តែជាខ្មោចនោះទេពេលយើងបានឃើញវានោះវាគ្រាន់តែម្លងយើងនោះទេឯងកុំគិតច្រើនអីយើងថាមិនអីគឺមិនអីហើយច្វាយខ្ញុំនេះចេះតែខ្លាចខ្លាចតើជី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 ច្វាយវិស័យអាខ្នងមិនកំចាំនិយាយមកអូយនៅខាងក្រោយច្វាយខាងក្រោយម៉ៃអូវឯងមែនអើយមិនមែនទេច្វាយគឺខ្មោចងាប់ហើយអាគ្រាន់តែខ្មោចសោះហ៎ខ្មោចបាទច្វាយខ្មោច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 នឹងមកអើយទៅ
វឯងច្បាយអើយច្បាយមិនក៏មិនរត់ជើងជើងជើងអញជាមិនរួចតើច្បាយអាអញជាស្រ័យផងច្បាយសក់អណាក្បាលហ្នឹងហើយតែអើយនឹងមកអញកាលណានឹងឯងទៅចាប់ជាចង់កាលណាបានឯងរត់បើយើងរត់រួចយើងរត់បាត់ហើយហើយនឹងឯងក្បាលមនុស្សលួងមែនតែមនុស្សលួងយើងហ្នឹងមកពីឯងសម្លាប់យើងយើងបានសម្លាប់នឹងឯងទេអាកណាងតើតែឯងជាអ្នកបញ្ជាអើយអើយចាំមិនក៏ទៅជាម្ល៉េះតែថ្ងៃនេះឯងត្រូវតែទទួលកម្មដែលឯងបានសាងអឺបន្ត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 អើយនិតអញមកឈឺសួចអីពេលហ្នឹងហើយចៃដន្តអីទុបតឹកស្ទះលូទៀតសអញមានអារម្មណ៍ព្រឺព្រឺដូចជាយើងអត់អឺចៃដន្តអីយើងឈឺសួចខ្លាំងហើយហ្នឹងអឺតោះសួចជុំគ្នាអីសំឡេងអីហ្នឹងនិតចៃមិនរាំមើលទៅយើងមិនដឹងអឺម៉ងម៉ៅជីខ្មោចនិតអញឃើញដូចយើងអត់ឃើញហើយចិននេះឯងនៅឈើស៊ូទៀតអត់លែងទួនហើយវ៉ៃអញ្ចឹងមានន័យថាកុំស្រែកយូរពេកប្រយ័ត្នងាប់មុនខ្មោចលងបងម៉ៅគ្នាឯងអញ្ចឹងលើកលែងបានអត់បងគឺជីខ្មោចបងត្រូវតលងគ្រប់គ្រប់គ្នាបើលងមួយអត់មួយក្រែងលោកគេថាបងនេះលំអៀងបើបងលងអូនចេះតែរត់រត់ទៅកុំឲ្យបងអបសបបងអញ្ចឹងបងឯងដេញតិចតិចមកណាចាំខ្ញុំរត់លេងលេងអូខេកាយយោអញ្ចឹងបងធ្វើតាមសំណើហើយណាចាបង1 2 3អើឈប់មានការអីបងពេលបងលងពួកឯងពួកឯងស្រែកថាខ្មោចលងខ្មោចលងផងកុំអោយពោះពួកខ្មោចគេថាបងមិនបានលងមនុស្សចាបងអើយខ្មោចលងអើយខ្មោចលងអើយខ្មោចលងហើយអាលុយអាយកថ្មនេះហើយមិនឃើញមកទីនៅក្នុងផ្ទំសោះមិនដឹងថាមកគេទៅណានោះទេមែនទេមិនឃើញមកសោះឬមួយក៏មកទៅលេងផ្ទះមិនតូចប្រហែលដឹងណាតោះយើងទៅមើលផ្ទះមិនតូចហីតោះមីងតូចមីងតូចមីងតូចនៅផ្ទះតែមីងមីងតូចអាឡូយយើងគូទ្វារច្រើនដងហើយមិនឃើញមីងតូចចេញមកសោះយើងគិតថាមីងតូចក៏មិននៅក្នុងផ្ទះទេអើយអាម៉ាហៅអីវ៉ៃអើយបាយអើយខ្មោចខ្មោចមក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 
មីងតូចទេអីខ្ញុំនេះភ័យលូព្រលឹងអាលីងមិនមកថាមីងខ្មោចមីងចង់ដឹងអីណែមីងទូរស័ព្ទខ្មោចអូយមីងមែនខ្មោចមកពីណាទេមីងហ្នឹងនិយាយអញ្ចឹងមីងមានឃើញមកលេងតាមមីងអត់អត់ឃើញទេក្មួយមកគេទៅណាអញ្ចេះបើអញ្ចឹងខ្ញុំលាមីងទៅវិញសិនឲ្យមីងអឺអត់ខ្វល់សំខាន់អូនស្អាតអើយបងមកគ្នាឯងអញ្ចឹងណាលងមួមមួមបានហើយសោះនេះអើយខ្មោចពីនេះកាត់អីហ្នឹងបើសង្ហាទេបងសង្ហាបងឯងដឹងអត់ថាបងម៉ៅជីខ្មោចណានេះនេះសអឯងនិយាយអីហ្នឹងប្អូនបងស្លាប់តាំងពីកាលមែនហើយម៉ៅហ៎គេនៅជាមនុស្សណឡើយតើបែរមិនជឿមើលណោហេសអនេះពីណាគឺជីខ្មោចទៅបងបើជាចង់ឃើញដល់ហើយព្រោះថាតាំងពីតូចមកបងមិនដែលឃើញខ្មោចនោះទេពីបងម៉ៅណាពីអ្នកឯងឈប់និយាយផ្ដេសផ្ដាសទៀតទៅបើពីអ្នកឯងនៅតែនិយាយផ្ដេសផ្ដាសទៀតបងមិនយល់មុខថាពីអ្នកឯងនេះជាក្មេងឬមួយក៏ជាចាស់ទេណាណាឡើយឯងមើលស្អីមើលស្អីនោះទេអើបើគ្មានស្អីហ៎ល្អហើយតើមកទៅផ្ទះនេះសោះឯងឃើញដូចបងអត់ឃើញអើយថ្ងៃមុនណាបងក៏ឃើញបែបហ្នឹងដែរនេះយប់មិញណាអញឃើញមកជាខ្មោចពិតមែនណាពិតមែនហើយបងហើយគាត់ណាហេងទាំងឡងពួកខ្ញុំទៀតផងមិនត្រឹមតែឡងទេបងមុខគាត់ណាសុទ្ធតែឈាមអើយបាទអញ្ចឹងពួកយើងត្រូវធ្វើយ៉ាងម៉េចទៅអើយអើយពួកឯងស្រីស្អីណាស្រីធួមកតែឃើញខ្មោចយ៉ាប់មែនតមកអើយសោះនេះបងមកគេស្លាប់ពិតមែនណាតែបងធ្វើយ៉ាងណាព្រោះថាបងនេះស្លាញ់មកខ្លាំងណាស់ហើយបងមកគេស្លាប់ពិតមែនតែអ្នកណាជាអ្នកសម្លាប់មករឿងនេះដូចជាអាចកំបាំងណាបងពួកយើងត្រូវទៅស៊ើបមើលថាអ្នកណាជាអ្នកសម្លាប់បងមកបើយើងស្លាញ់មកពិតមែនណាយើងត្រូវទៅស៊ើបឲ្យដឹងថាអ្នកណាជាអ្នកសម្លាប់មកដើម្បីឲ្យមកនេះបាត់ស្ងប់ចិត្តហើយមកនឹងបានទៅចាប់ជាតិចាបងចាំពួកខ្ញុំនេះជួយមិនក៏គ្រប់គ្នាពេលដែលឃើញមកហើយធ្វើដូចជាភ្នាក់ផ្អើលខ្លាំងម្ល៉េះធ្វើដូចជាម៉ៅនឹងជាខ្មោចអញ្ចឹងផៃពីពួកនឹងប្រសាយប្រសាទឲ្យមើលទៅអាសង្ហានេះនេះម៉ៅទៅណាបាត់ហើយម៉ៅគេទៅផ្ទះបាត់ហើយហើយរកប្អូនយើងមានការអីយើងគិតថាម៉ៅហ៎មិនមែនជាមនុស្សទេវើយណែបើឯងគិតថាម៉ៅមិនមែនជាមនុស្សតើមកជាអីគឺជាខ្មោចណាឡូយកាន់តែប្រដេប្រដាស់ឯណាអាឡូយបើឯងនៅតែនិយាយពាក្យបែបនេះទៀតយើងទាំងពីរនឹងលែងខ្លាចជាមួយនឹងគ្នាអាសង្ហាយើងមកនិយាយជាមួយឯស្រូបូទេណាឯសាក់គិតមើលបងមកជាខ្មោចពិតមែនណាតើឯងនេះគិតយ៉ាងណាយើងសនេះបានឃើញតែផ្ទាល់ភ្នែកណាវើយពេលដែលឯងដើរចេញទៅយើងឃើញឯងដើរតែម្នាក់ឯងហើយបន្ទាប់មកយើងក៏ងាកទៅម្ដងទៀតឃើញមកងាកមុខមកមុខសិតតែឈាមណាវើយអាសង្ហាយើងគ្រាន់តែចង់ដើរទៅសតិឯងបើមកជាខ្មោចពិតមែនណាតើអ្នកណាជាអ្នកសម្លាប់មកឯងជឿបើយើងខ្លាទៅណាដើម្បីស្វែងរកឃាតករយើងមិនជឿទេអាឡុយថាប្អូនយើងគេបានស្លាប់អាសង្ហាបើឯងមិនជឿពួកយើងចាំពួកយើងនេះពីសតឯងឃើញបានហើយឯងឈប់និយាយទៀតទៅអាសង្ហាអាសង្ហាអាសង្ហានេះឯងមិនជឿឬមួយក៏ឯងមិនទទួលស្គាល់ការពិតយើងដឹងណាថាឯងនេះមិនហ៊ានទទួលស្គាល់ការពិតហើយហេតុអីក៏អ្នកណាអ្នកណាគេសុទ្ធតែនិយាយថាម៉ៅគឺជាខ្មោចអញ្ចឹងពួកគេប្រហែលជាឈួតអស់ហើយមានរឿងអីនឹងបងគឺអញ្ចឹងណាម៉ៅ
អាឡូយនិតហើយនឹងសគេថាអូនគឺជាខ្មោចតែបងមិនជឿពួកគេនោះទេពួកគេប្រហែលជាប្រសាទប្រសាទអស់ហើយនេះពួកគេនិយាយអញ្ចឹងពិតមែនទេបងម៉ៅអូនកុំធ្វើមុខអញ្ចឹងអីទោះពួកគេនិយាយយ៉ាងណាបងក៏មិនជឿពួកគេដែរព្រោះថាអូនគឺជាប្អូនបងនោះអីចាប់បើថ្ងៃណាមួយខ្ញុំដូចជាពួកគេនិយាយតើបងក៏យ៉ាងម៉េចទៅបើអូនដូចជាគេនិយាយមែនបងនឹងរស់នៅជាមួយអូនរហូតតែម៉ៅកុំគិតច្រើនពេកអីអូនគ្មានថ្ងៃដូចជាគេនិយាយនោះទេម៉ៅអូននិយាយស្ដីផ្លែកផ្លែកបែបនេះផែមកពីបងទៅធ្វើការចៅអូនច្រើនខែពេកហើយតែអូនកុំបារម្ភអីចាប់ពីថ្ងៃនេះតទៅបងនឹងនៅមើលថែអូនព្រោះថាពុកម៉ែមុនពេលដែលពួកគាត់បានចែកឋានទៅគាត់បានផ្ដាំផ្ញើឲ្យបងមើលថែអូនឲ្យបានល្អហើយបើសិនតែបងទៅធ្វើការបាត់អូនមានគ្រោះថ្នាក់អីនោះបងនឹងមិនលើកលែងឲ្យខ្លួនឯងនោះទេនិយាយអញ្ចឹងច្រាំងខែមនីដូចជាមិនឃើញលោកតកែក្លឹមមកទៀលុយយើងសោះនិយាយអញ្ចឹងពេលដែលបងមិននៅលោកតកែក្លឹមបានមកទៀលុយអូនទេអត់ទេបងលោកតកែក្លឹមក៏កាត់អីអញ្ចេះមិនបានជាមិនឃើញមកទៀលុយអញ្ចឹងតែយើងគួរធ្វើយ៉ាងណាទៅណោះទៅបាត់សង្ហាវាជឿយើងហុយម៉ៅនេះនេះអូនមិនឈប់អីត្រង់នេះបងលុយឈប់ទៅឈប់ទៅនិយាយអ្វីប្រាប់បងសង្ហាទៀតម៉ៅបងសុំសួរមួយតើអូនស្លាប់មែនឬក៏យ៉ាងណាម៉ៅបើអូនស្លាប់មែនណាក៏ប្រាប់បងមកណាដើម្បីឲ្យបងនេះងាយស្រួលរកឃាតករដែលសម្លាប់ម៉ៅកុំឲ្យវារស់ស្រួលឲ្យវាត្រូវក្នុងគុកណាម៉ៅតែខ្ញុំមិនត្រូវការឲ្យបងជួយខ្ញុំនោះទេម៉ៅកុំឆេវឆាវតាស្ទះអារម្មណ៍ឡើងណាម៉ៅហើយឆាប់ប្រាប់បងមកណាណាម៉ៅណាបងលុយបើបងមិនឈប់ទេខ្ញុំនឹងសម្លាប់បងខ្ញុំមិនត្រូវការឲ្យអ្នកណាមកជួយខ្ញុំនោះទេខ្ញុំត្រូវការរស់នៅជាមួយបងសង្ហាម៉ៅម៉ៅនេះអូនតំណាបាត់ហើយបងពិតជាចង់ជួយអូនពិតមែនណាម៉ៅអូនធ្វើបែបនេះដូចជាធ្វើបាបខ្លួនឯងអញ្ចឹងច្បាស់ណាស់ថាម៉ៅបាត់ស្លាប់បាត់ហើយចុះអ្នកណាជាអ្នកសម្លាប់ម៉ៅម៉ៅម៉ៅយ៉ាងម៉េចហើយបងលុយមានយ៉ាងម៉េចគឺដោយតែពួកឯងនិយាយនឹងណាម៉ៅគឺជាខ្មោចបានអញ្ចឹងមានតែពួកយើងរួមដៃគ្នារកការពិតឋានៈណាជាឃាតករបងក៏គិតបែបហ្នឹងដែរតែបងខ្លាចតែម៉ៅមករារាំងផ្លូវពួកយើងព្រោះម៉ៅខ្លាចសង្ហាដឹងថាគេជាខ្មោចហើយពួកគេលែងបានរស់នៅជាមួយគ្នាខ្ញុំអាណិតបងម៉ៅខ្លាំងណាស់តែបើយើងមិនធ្វើអញ្ចឹងទេបងម៉ៅនឹងមិនអាចបានទៅចាប់ជាតិអស់មួយជីវិតពិតមែនឯសោបងភ្លេចសួរនិយាយអញ្ចឹងពីរនាក់ឯងនេះចូលចិត្តញ៉ាំ steak អូស្ត្រាលីលក្ខីអត់ចូលចិត្តបងបានអញ្ចឹងនៅចាំបងនឹងណាបងតយោចាបងនេះណែ steak អូស្ត្រាលីលក្ខីបានមកដល់ច្វាយនេះច្វាយទទួលលុយគេមែនទេហើយបើច្វាយទទួលលុយច្វាយនេះទទួលលុយអសង្ហាមែនទេព្រោះថាអសង្ហាច្បាក់លុយច្វាយច្រើនខែមកហើយណាស់ណាស់នេះឯងចង់ឲ្យយើងត្រង់មកមែនទេឯងក៏ដឹងហើយតើថានៅផ្ទះអសង្ហាមានខ្មាច់យូរម៉ោងច្វាយក្រែងលោច្វាយនេះចង់សាកជាមួយខ្មាច់អីចឹងណាចង់សាកអញ្ចឹងហ៎បាទច្វាយអាខ្នាងបាទច្វាយយើងសុំបញ្ជាឯងទៅទីលើអាសង្ហាជំនួសយើងអើយអូនណាទៅឯងច្វាយមិនណាស់ណាអូននិយាយលេងតែច្វាយ Hey bro where are you go អូ I go to ទីលើគេអាខ្នាងអ្នកគេសួរយើងខ្ញុំមិនដឹងច្វាយញ៉ែអីប្រូប្រូស៊ីហានឹកប្រូប្រូណាអើយតែមីអាបាននឹកយូរតែ Let's go ណាអើយអូ
ួកឯងត្រូវតែស្លាប់អូឈប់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 នាងម៉ៅយើងសុំអាណាបែបងប់ស្រួលស្រួលបានអត់អានេះងប់ពិបាកដល់ដង្ហើមឯងស្មាតទៅពេលឯងសម្លាប់យើងនេះយើងស្រួលដល់ទៅខាងណៃអាងប់អាខាងពេលដែលយើងជិតងប់យើងពិបាកដល់ដង្ហើមចឹងមែនហើយខ្ញុំដឹងតែច្បាស់ព្រោះខ្ញុំនេះមិនដែរងប់ផងឥឡូវបើច្បាស់ចង់ដឹងច្បាស់ច្បាស់សាក់ងប់លុំអើអើយអាខាងនាងម៉ៅសុំឯងជួយរស់អាណាដែលងប់ស្រួលស្រួលយើងតិចមកហើយហើយអញមិនដឹងទេតែដឹងត្រឹមថាអញនេះមិនអោយហែងងប់ស្រួលស្រួលទេវើយអើយនាងម៉ៅអាកាលមិនទាន់ស្លាប់ឡើងសុភាពដល់ពេលងប់បាត់ឡើងឆ្លើយឆ្លើយអញ្ចឹងបានតែអាខ្នងរើយអាឡូលបងថាម៉េចនេះលបងក្លឹមចុះឲ្យខ្ញុំរកគ្រូខ្មោចណាដែលប្រកាសកាយអញ្ចឹងហ៎មិនចាំបាច់ទៅរកឯណាឆ្ងាយទេលបងគឺខ្ញុំនេះហើយបាទខ្ញុំចេះចាប់ខ្មោចបន្តិចបន្តួចដែរខ្ញុំចេះគ្រូតាខ្ញុំណាបាទបាទលបងល្បីថាតកែក្លឹមនោះសម្បូរលុយខ្លាំងណាស់តែវាកាត់ឈួតអីបានមកជឿរឿងព្រាបិសាចខ្មោចអីបែបនេះនេះនៅសម័យណាហើយយើងនឹងតបោកលុយវាមួយឆ្ងាញ់តែម្ដងណែមិនបានពីរនាក់ឯងធ្វើតាមបងរហូតអញ្ចឹងចុះបើបងធ្វើបែបហ្នឹងមិនឲ្យខ្ញុំធ្វើតាមបងឲ្យខ្ញុំមកធ្វើបែបណាបងលុយនិយាយអញ្ចឹងបងឯងរស់នៅវិធីជួយបងមកបាននៅបើបងរស់នៅឃើញបងមិនមែនមកអង្គុយដកដង្ហើមធំអញ្ចឹងនោះទេបងខ្ញុំណានៅឃើញវិធីមួយយើងទៅសួរគាត់ថាអ្នកណាជាអ្នកសម្លាប់គាត់ទៅឈួតម្សិលមិញណាបងទៅសួរមកម្ដងហើយតែមកច្បាច់កោបងពីស្លាប់ថ្ងៃនេះបើបងទៅសួរមកម្ដងទៀតណាច្បាស់ណាស់មកនឹងកាច់កោបងស្លាប់ជាក់ជាមិនខាននោះទេបើពួកយើងធ្វើនេះមិនបានធ្វើនោះមិនបានតើពួកយើងគិតយ៉ាងម៉េចទៅបងអឺបងនឹកឃើញហើយពួកយើងទៅអញ្ជើញគ្រូខ្មោចឲ្យមកចាប់មកដាក់កឡោមកអេបងនេះបងចង់លេងមានទៀនអីបងចង់ឲ្យគ្រូខ្មែរមកចាប់បងមកដាក់ក្នុងកឡោអញ្ចឹងហ៎មានហើយបើពួកយើងមិនធ្វើអញ្ចឹងមកនឹងតាមរារាំងយើងមិនឲ្យពួកយើងតាមរកឃាតករឃើញនោះទេនេះពួកឯងក៏ដឹងថាមកគេមិនចង់ទៅចាប់កំណើតនោះទេគេចង់រស់នៅជាមួយសង្ហាបងលុយនេះបងសម្រាប់ចិត្តច្បាស់ហើយថាចង់ឲ្យបងមកទៅចាប់កំណើតថ្មីនោះបងមិនស្ដាយក្រោយទេអារឿងចង់បងមិនចង់នោះទេតែបងចង់ជួយម៉ៅបងមិនចង់ឲ្យម៉ៅសាងបាបច្រើនជាងនេះនោះទេបងចង់ឲ្យម៉ៅទៅចាប់កំណើតសាច់ជាថ្មីហើយមានជីវិតល្អប្រសើរជាងនេះឥឡូវកុំនិយាយច្រើនតន់មេឃនៅថ្ងៃត្រង់បងនឹងទៅរកគ្រូខ្មោចដែលខ្លាំងពូកែហើយចាំល្ងាចបន្តិចពួកឯងទៅជួបបងនៅក្បែរមាត់បឹងណាចាបងបាទអញ្ចឹងបងតាសិនឯណាចាបងឈប់សិនមកណយម៉ៅនេះបងចង់ទៅណាហឹងគឺបងទៅផ្ទះលោកមេភូមិតែផ្ទះលោកមេភូមិនៅខាងនោះតើបងច្រឡំអីបងកុហកខ្ញុំកុហករឿងអីទៅម៉ៅបងលុយបងកំពុងតែទៅរកគ្រូខ្មោចមកចាប់ខ្ញុំមែនទេម៉ៅនេះអូននិយាយអីហ្នឹងបងស្លាញ់អូនដូចជាអូនស្រីបងអញ្ចឹងបងទៅរកគ្រូខ្មោចយកមកចាប់អូនធ្វើអីបងឈប់កុហកខ្ញុំទៀតទៅខ្ញុំគឺជាខ្មោចបងគិតអីនិយាយអីក៏ខ្ញុំដឹងដែរបានម៉ៅបងឈប់ប្រកាសជាមួយអូនក៏បានម៉ៅតែបងធ្វើបែបនេះគឺដើម្បីជួយអូនណាបើបងចង់ជួយខ្ញុំពិតមែនបងក៏មកពាក់ព័ន្ធជាមួយនឹងគ្រូសាស្ត្រខ្ញុំទៀតបងមិនទៅណាទាំងអស់តារាប់ណាបងរកគិតកុំមិនទាន់ឃើញបងលុយបានម៉ៅ
បើអូចង់សម្លាប់ក៏សម្លាប់បងមកបងមកគេតំណាតិចមកបងសុខចិត្តស្លាប់ដោយសាសនាដៃរបស់អូក្របស្នាដៃមនុស្សដែលបងស្រឡាញ់លោះមកបងនៅតែស្រឡាញ់អូនមិនថាអូនណាខ្លាចទៅជាអ្វីក៏ដោយមិនថាជាតិនេះឬជាតិណាបងនឹងផ្សងជួបអូនណាគ្រប់គ្រប់ជាតិហើយបងនឹងស្វែងរកឃាតករដែលសម្លាប់អូនឯតើតែឃើញបងឡើយខ្ញុំក៏ស្រឡាញ់បងដែរបានជាខ្ញុំមិនចង់ទៅណាម៉ៅម៉ៅម៉ៅអាក្លឹមអាសំណាងពួកឯងត្រូវតែស្លាប់មកឈឺសួចអីពេលនេះតែវាជារបស់បងឡើយទ្រាំសិនទៅវើយហើយបងឡើយអីក៏យូរម្លេះពិតមានអីសោះប្រហែលជាបងឡើយរកគ្រូខ្មោចមិនបានទៅដឹងបងមកហើយអីបងឡើយនេះបងមកវិញហើយអីហើយបងរកគ្រូខ្មោចបានអត់បងបងរកមិនបាននោះទេបងរងបានចាំខ្ញុំត្រង់ម្ដងណាបងកុំញ៉ាំមិនអញ្ចឹងបងក្រែងពួកយើងនិយាយគ្នារួចហើយតើអីបងប្រាប់ថាកុំគឺកុំហើយនេះបងលុយអីក៏ផ្លែងម្លេះពិតមានអីសោះឬមួយបងលុយត្រូវខ្មោចចូលអឺឆើតបងលឺថាឯងចេះចាប់ខ្មោចមែនទេបាទលោកបងខ្ញុំអាចចាប់បានមិនថាតែខ្មោចនោះទេសូម្បីតែព្រៃបិសាចក៏ខ្ញុំនេះអាចចាប់បានយ៉ាងងាយស្រួលដែរលោកបងបើបែបនេះល្អហើយគឺបងចង់ឯងចាប់ខ្មោចស្រីម្នាក់ចុះខ្មោចស្រីនោះលោកបងបានតែធ្វើស្អីវាបានជាវានេះមកតាមចងកម្មចងពីលោកបងអីបែបនេះគឺពួកយើងនេះសម្លាប់នឹងណាថាម៉េចសម្លាប់អាបងឆើតកុំជឿអាខ្នាងអីអាខ្នាងវានិយាយតែផ្លេបដាងទេលោកបងសំខាន់ណាឲ្យតែលោកបងលឹមនេះឲ្យលុយខ្ញុំឲ្យច្រើនច្រើនទៅបានហើយលុយច្រើនប៉ុណ្ណាការងារក៏វាស្រួលប៉ុណ្ណឹងសំខាន់ណាឲ្យតែឯងកំចាត់នឹងខ្មោចស្រីនោះបានឯងចង់បានលុយប្រមាណណាក៏បានដែរបាទលោកបងខ្ញុំចូលចិត្តធ្វើការជាមួយមនុស្សដូចជាលោកបងអញ្ចឹងសហការរីករាយបាទលោកបងចូលឧបករណ៍ចាប់ខ្មោចនោះមានអ្វីខ្លះចាំយើងនេះត្រៀមឲ្យឯងអូមិនចាំបាច់ទេលោកបងព្រោះថាខ្ញុំនេះបានត្រៀមមកយ៉ាងល្អល្អអាបូនឆើតពិតជាមកចាប់ខ្លាំងណាស់មិនមែនអត់កំណត់ដូចជាអាខ្នាងនោះទេច្បាយនេះច្បាយបានអ្នកថ្មីផ្លេចអ្នកចាស់ដូចជាអាខ្នាងខ្ញុំនេះផ្លែតណងអាខ្នាងបិទមាត់ឯងឆាប់ទៅបញ្ឆោតនឹងខ្មោចនោះមកច្បាយនេះខ្ញុំទៀតអីអីបើមិនមែនជាឯងជាយើងមែនទេបាទច្បាយទៅក៏បានដែរមិញតូចមានកាយក្មួយមិញមានឃើញប្អូនខ្ញុំអត់មិញមកអីថ្ងៃចើផោចគេមិនចេញនោះទេណាក្មួយណាមិញតូចនេះមិញនិយាយស្អីហ្នឹងប្អូនខ្ញុំមកជាមនុស្សអាចចេញទៅយប់ឬទៅថ្ងៃបានដោយតែគ្នាណាមិញនិយាយអញ្ចឹងធ្វើដោយប្អូនខ្ញុំជីខ្មោចអញ្ចឹងចុះបើមកជីខ្មោចមែនក្មួយនេះគិតយ៉ាងម៉េចមានគិតយ៉ាងម៉េចមិញព្រោះថាប្អូនខ្ញុំមិនមែនជីខ្មោចនោះអីហើយមិញខ្ញុំនិយាយពាក្យនេះទៀតទៅព្រោះថាខ្ញុំមិនចង់ស្ដាប់ក្មួយសង្ហាគ្រប់គ្នាគេបានឃើញថាខ្ញុំមកនេះជីខ្មោចសូម្បីកូនមិញក៏វានេះបានឃើញដែរបើធូរឲ្យមិញបើមិញនៅតែនិយាយពាក្យបែបនេះទៀតខ្ញុំឈប់រាប់រងមិញហើយណាកុំថាខ្ញុំនេះជីខ្មោចឆ្លើយហើយក្មួយសង្ហាមិនចេះស្ដាប់គេសោះអញ្ចឹងនេះម៉ែម៉ែម៉ែខ្ញុំម៉ាមានរឿងចាំពិភាក្សាជាមួយម៉ែមានអីទៅកូនគឺខ្ញុំម៉ាឃើញមងលុយមានអាការៈផ្លែកផ្លែកដូចជាខ្មោចចូលក
ខ្មោចចូលពិតមែនណាម៉ែហើយបើយើងចង់នឹងថាខ្មោចចូលឬមិនខ្មោចចូលយើងធ្វើមិនទៅម៉ែអូយកខ្សែកព្រះយកទៅប្រែគេទៅកូននេះដឹកតែមានសង្ឃឹមអីអើយច្បាយឲ្យតាមរត់នឹងម៉ៅទៅរត់ឯណាឃើញទៅអូឬមួយក៏យើងនេះត្រូវស្រែកហៅយីស្រែកហៅខ្មោចយ៉ាងម៉េចទៅអីអាប្អូនហេអាឡូយតាណែមិនបានទីធ្វើភ្នែកស្លើស្លើដូចជាខ្មោចវិញចោះបើយើងជាខ្មោចវិញនោះអើយនេះជាសំឡេងនឹងម៉ៅតើអាយស្ដាប់ច្រឡំហ្នឹងណាអើយមិនបានម្ដងសំឡេងប្រុសម្ដងសំឡេងស្រីទៅវិញវល់អស់ហើយព្រោះយើងជានាងម៉ៅនោះអីប្រូនេះនេះនាងម៉ៅឬមួយក៏នាងម៉ៅចូលសន្ធិដ្ឋក្នុងខ្លួនណាឡើយនៅបានតែម៉ែអើយអាណែអូនម៉ៅនេះអូនចូលសន្ធិដ្ឋក្នុងរូបរាងកាយរបស់បងមែនទេត្រូវហើយអូនម៉ៅអូនម៉ៅអូនម៉ៅអាខ្នាំងអីក៏យូរម្លេះម៉ៅច្បាយម៉ៅអីយ៉ាងម៉េចហាក់ខ្នាំងឯងបានឃើញវាហ៎គឺឃើញណាស់ច្បាយហើយចុះណាខ្មោចជួយអីសៃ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 អាខ្នាំងកុំប្រាប់ទៅវាម៉ៅហើយច្បាយមើលខ្លួនឯងអូអើយខ្មោចនឹងម៉ៅក្រែងឯងហៅយើងម៉ៅអីអើយអាខ្នាំងរត់ម៉ែម៉ែមានខ្សែកព្រះអត់ម៉ែអូម៉ែសើមកខ្សែដែរតាកូនម៉ែជិះបកខ្សែកព្រះនេះមិនអាចបង្ក្រាបបង្មៅឲ្យចេញពីរាងកាយបង្លយបានវិញនោះយើងក៏ធ្វើមិនទៅម៉ែអូកូនណារត់ទឹកនោមនារីបោះសុតយកចេះចំកដាមុខទៅដឹងតែខ្មោចហ្នឹងចេញពីរាងកាយហើយម៉ែបើយើងយកទៅនំទៅចេះលើគាត់ណាគាត់ណាមិនស្អីស្រាប់ហើយម៉ែពិតមែនហើយមិញទម្រាំតែខ្មោចចេញប្រហែលជាគាត់ស្រាប់មុនចាក់ជាមិនខាននោះទេណែកូនមួយលុយគេមិនធំក្លិននោះទេអ្នកដែលធំក្លិនគឺខ្មោចនឹងម៉ៅជាតម្លៃតូនណាកូនចាស់ម៉ែអញ្ចឹងកូនធ្វើតាមម៉ែហើយណាតែនេះពីញាប់ជួយបងលុយតោះសោះអូយយ៉ាងណានឹងថាទៅរកបងលុយយ៉ាងម៉េចឃើញនោះទេប្រាប់បងលុយក្បាលឯងនេះរកបងម៉ៅអឺអឺរកបងម៉ៅអូយមិននឹងថាទៅរកគាត់ឯណាទេអូបងម៉ៅប្រកាសជានៅជាមួយបងសង្ហាយទៅរកឲ្យស្រែតោះបងសង្ហាមានការអីសោះនេះអើបងអើយបងឯងមានឃើញមងលុយអត់ណែនេះសោះពួកឯងមិនសួររកលុយអីនៅទីនេះអាលុយវាជាកូនបងមែនទៅបានជាពួកឯងនេះមិនសួរបងក្រែងមងលុយជាមិត្តភក្តិបងអីពីមុនវាជាមិត្តភក្តិបងមែនតែពេលនេះមិនមែននោះទេហើយថ្ងៃក្រោយពួកឯងនេះក៏និយាយឈ្មោះវានៅមុខបងទៀតហើយបងមកគ្រាន់តែសួររកអាលុយទេទៅឆាប់ត្រឡប់ទៅវិញបងសង្ហាមិនក៏បងកាត់ខ្លាំងម្លេះក្រែងពីមុនបងនឹងមងលុយជាមិត្តភក្តិជិតស្និទ្ធនឹងគ្នាអីមានរឿងអីទៅធ្វើឲ្យពួកបងល្អចិត្តនឹងគ្នាបែបនេះពួកឯងជាក្មេងមិនបាច់ចង់ដឹងរឿងមនុស្សចាស់នោះទេដឹងត្រឹមថាពេលនេះបងហើយនឹងអាលុយមិនមែនជាមិត្តភក្តិនឹងគ្នាទៅបានហើយរឿងមួយក៏បងខឹងមងលុយរឿងមងលុយនិយាយការពិតថាបងមកជាខ្មោចមានណាស់រឿងនឹងមែនតែបងសង្ហាបងសង្ហាបងទទួលស្គាល់ការពិតទៅណាថាបងមកជាខ្មោចពិតមែនបិណ្ឌមាត់បងរបស់យើងមិនមែនជាខ្មោចនោះទេពួកឯងហើយដែលជាខ្មោចនោះថាត្រឡប់ទៅវិញទៅបើមិនចឹងទេគំថាយើងនេះកាច់ជាសោះណាទៅមិនក៏មិនប្រញាប់ទៅម៉ានីតតោះសោះហើយ
ហេតុអីក៏អ្នកគ្រប់គ្នាគេតែងតែនិយាយថាប្អូនខ្ញុំគឺជាខ្មោចអញ្ចឹងឬមួយក៏ប្អូនខ្ញុំគឺជាខ្មោចពិតមែនទេមិនអាចទេប្អូនខ្ញុំមិនអាចជាខ្មោចទេខ្ញុំនឹងរស់នៅជាមួយប្អូនខ្ញុំអស់មួយជីវិតរស់នៅជាមួយគ្នាដល់ចាស់កោងខ្នងទោះមានអ្នកណាបំបែកក៏មិនអាចបំបែកបានដែរសោះឯងនៅមិននៅនាំយើងទៅកន្លែងបងសង្ហាឲ្យបងសង្ហាជួយយើងកាប់កាប់អ្នកណាជួយជួយទៅសំខាន់យើងបានជួយសង្គ្រោះមនុស្សសោះនេះកាត់ប្រុសខ្មោចបងម៉ៅមកទៀតហើយណាម៉ៅណាម៉ៅបងម៉ៅបងឯងមិនចាំបាច់ធ្វើពើទេខ្ញុំដឹងណាថាបងចូលក្នុងរាងកាយបងលយនេះសោះនេះពួកឯងឈួតទេបងគឺជាបងលយពិតមែនណាបងមិនមែនជាម៉ៅនោះទេណាបងម៉ៅបងកុំមកចង់បោកបញ្ឆោតខ្ញុំណាយកខ្សែកៅនេះបោះចោលឲ្យសិនណាខ្ញុំមិនជឿបងនោះទេពិតមែនបងម៉ៅបងឯងគាត់ថាបងឯងឆ្លាតតែឯងមានពួកខ្ញុំក៏ឆ្លាតដែរណាមានទេសោះត្រូវហើយនេះណែឆ្លាតល្ងងអីទៅបងគឺជាបងលយពិតមែនណាតោះពួកយើងទៅរកគ្រូខ្មោចកុំពន្យាពេលខ្លាចម៉ៅមកចូលរូបរាងកាយបងទៀតតោះពួកយើងទេបងម៉ៅបងកុំចូលមកណាបើបងចូលមកខ្ញុំនឹងដាក់ខ្សែកៅនេះឲ្យរលីងប្រលឹងបងអស់ណាណែកាន់តែផ្ដេសផ្ដាស់ឯណាបងជាបងលយពិតមែនណាអុយខ្លាំងណាស់អីបងឯងច្មើណាវាស្អីឯងបងថាបងជាបងលយជាបងលយអីអុយនេះខ្មោចមកមកមិនខ្លាចខ្សែកោព្រះនេះទេនេះតើទៅធ្វើតាមម្ដាយម៉ែយើងប៉ោះអេពីរនាក់ឈប់អីពីរនាក់នេះនិយាយមិនចេះស្ដាប់គ្នាមែនអុយទឹកនោមបរិស័ទពិតមែនអត់នេះអេទឹកនោមបរិស័ទមានណាវើយបើមិនជាញហិតអឺក្លិនល្អណាវើយតែប៉ុណ្ណេះហ่ะដឹងទៅជោគជ័យជាជាមិនខានទេម៉ានីតតោះសោះពីរនាក់ហ្នឹងទៅយកស្អីអញ្ចេះអើយបងម៉ៅលើកនេះបងឯងរត់រួយនោះទេកូនម៉ៃចាប់វាឲ្យកូនចេះទៅកូននេះមិនអត់ទេចង់ជាអីហ្នឹងទឹកនោមហ៎ទឹកនោមអើយកុំណាកុំកុំណាកូនលេមកកុំអើយកុំណាកុំអឺម៉ែមីងម៉ែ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 មិនយាយម៉ែទឹកនោមមីបកាច់ណាអីក៏ឆ្អេះម្ល៉េះបោះម៉ែហ្នឹងម៉ែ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 អើយសំណាំងល្អយដាក់ឲ្យខ្ញុំនេះកិច្ចផុតកុំអីចប់ស៊ីនអើយអពូនឆាតមិនសមមិញអពូនឆាតឯងទៅណាអពូនឆាតឯងមានដឹងទេមិនសមមិញខ្មោចនឹងមកមលងបងនៅអាក្នុងលបាសសមានហើយលបងឆាតខ្ញុំនេះស្ទើរតែលេចនោមម្ដងហើយអើយយ៉ាប់ណាស់លបងឯងនេះខ្មោចតែយើងខ្លាចវាពេកវាបានចិត្តនោះទេបើអញ្ចឹងល្ងាចនេះអពូនឆាតឯងទៅកំចាត់នឹងខ្មោចនឹងទៅបាទលបងតែមុននឹងទៅខ្ញុំសូមញ៉ាំ steak Australia Lakinson ញ៉ាំតើបងអូនបងឯងក៏ចូលចិត្តញ៉ាំដែរអពូនឆាតបញ្ញាហាក់ខ្មោចនឹងមកនោះមកហើយក៏បញ្ញាចាត់ការវិទៅបាទលបងតែលបងហាមចេញពីក្រៅខ្សែសីមានេះអត់សោះណាព្រោះថាថ្ងៃអស់ស្ដងពុតបែបនេះខ្មោចវាការចាច់ខ្លាំងណាខ្មោចនឹងមកខ្មោចនឹងមកខ្មោចនឹងមកឆាប់ចេញមកហើយយើងមកធ្វើអីវិញយើងមកដល់ហើយហើយអពូនវាចេញមកអើយមិនចាំបាច់ភ័យនោះទេលបងណាបងណាក៏ភ្លើងហ្នឹងទៅចាត់ការវាស្អីកើតលបងខ្ញុំគិតថានាងខ្មោចនោះវាមិនខ្លាំងអីជាងក្ភ្លើងនោះទេចាំទទួលតែនាងខ្មោចមិនរស័ព្ទយើងសុបិតតែបន្តិចពួកឯងត្រូវតែសងជីវិតយើង
អើយអពូនចាតឥឡូវយើងគិតធ្វើយ៉ាងម៉េចទៅឥឡូវវាអនុវត្តខ្លួនទៅជាកំពូលខ្មោចហើយបងក្លឹមខ្ញុំក៏មិនដឹងធ្វើមិនដែរខ្ញុំស្មាតទៅវាខ្មោចលេងលេងអាណាដឹងវាខ្មោចមែនទេមានតែសោះអាណាក្បាលហ្នឹងអើយនេះពួកឯងចង់រត់ផងឯងស្មាតទៅរត់រួចអញ្ចឹងណាអូលឿនឡើងច្វាយលឿនឡើងច្វាយអ่ะខ្ញុំគិតថាឆ្ងាយប៉ុណ្នេះហើយនឹងខ្មោចនោះតាមយើងមិនតន់ទេឃើញតែច្បាស់ខ្ញុំនេះថាតាមមិនតាន់គឺតាមមិនតាន់ហើយអើយមកតាំងពីស្មាណាហ្នឹងនេះអើយទីតោសិនណាអើយអូយនេះសំណាងល្អហើយដែលនឹងខ្មោចនោះវាតាមមិនតាន់ហើយហើយនេះនេះនេះខ្មោចស្លាប់ទៅអូអូនេះខ្មោចយើងមិនដឹងអីទេដល់លេងយើងទៅមកខ្ញុំទៅណាខំលុយបងមកការពារវាទៅអីវាក៏ជិមនៅអាក្រក់មកដោយសារតែបងបារម្ភពីអូនបងមិនចង់ឲ្យអូនណាសម្លាប់មនុស្សនោះទេបើអូនសម្លាប់មនុស្សអូនកាត់តែមានបាបច្រើនឡើងច្រើនឡើងបងមិនចង់ឲ្យអូនណាមានបាបច្រើនជាងនេះនោះទេណាតែមនុស្សអាក្រក់ឯងចំពោះវាមិនសមឲ្យមានជីវិតរស់នៅនោះទេហើយវារត់បាត់ហើយមកបងសុំវឈប់សាងកម្មទៀតទៅខ្ញុំមិនស្ដាប់ម៉ៅម៉ៅម៉ៅមានចេតនាសម្លាប់ឯងនោះទេអាកណាងអាកណាងអើយអាកណាងក៏មិនដឹងទៅវាទៅឯណាទៀតយីអបកាត់យកនេះបើមានអសន្នជាងរត់ចោលគ្នាហើយរបស់ខ្លឹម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 អបអូនឆាតក្រែងអបអូនឆាតឯងឧទចេចាប់ខ្មោចយីដល់ពេលខ្មោចចេញមករត់ដាក់សត្វទាំងអស់គ្នាហើយរបស់បើវាមកស្ទោស្ទោបែបហ្នឹងទោះចេះក៏ភ្លេចអស់ដែរហើយហើយលបងឯងប្រាប់ខ្ញុំថាខ្មោចនឹងជាខ្មោចស្រីខ្ញុំស្មានតែស្អាតម៉ាណាចាញ់មកសល់តាលាក្បាលហើយណាបងឆាតណាអាបងឆាតឯងឆ្កួតទៅដឹងពាក្យថាជាខ្មោចស្អាតបានយ៉ាងម៉េចទៅណាបងឆាតណាអាបងឆាតឯងចេះចាប់ខ្មោចលេងលេងឬក៏ចេះចាប់មែនទែនឬមួយក៏អាបងឆាតឯងជាគ្រូខ្មោចបោកអូយលបងខ្ញុំចេះតិចតួចដែរតែដល់ពេលឃើញខ្មោចខ្ញុំនេះភ្លេចអស់អាលីងតែលបងកុំភ័យអីខ្ញុំមានគ្រូតាម្នាក់គាត់ពូកែចាក់ខ្មោចខ្លាំងណាស់អូយបើមានគ្រូតាបកកែអញ្ចឹងក៏ចាំជើងគាត់មកទោះជាអស់លុយរាប់ពាន់លានដុល្លារក៏បងនេះមិនខ្វល់ដែរសំខាន់ណាស់ឲ្យតែចាក់ខ្មោចញ៉ាំនោះបានតែលបងលោកគ្រូតាខ្ញុំរៀបប្រាប់អញ្ចឹងបន្តិចហើយជួនកាលអញ្ចឹងបានតែជួនកាលអញ្ចឹងអត់និយាយរួមតើលោកគ្រូតាខ្ញុំនេះគាត់រឹកបន្តិចរឹកអញ្ចឹងហ៎តែយើងគិតថាអ្នកណាក៏ដោយឲ្យតែឃើញនេះមិនរឹកនោះទេអូយនេះឯងយកនេះហុចទៅឲ្យគាត់ទៅលបងច្រើនណាស់នេះច្រើនស្អីនេះគ្រាន់តែជាកំតិចលុយយើងតែប៉ុណ្ណោះតែបើឯងកំចាត់បានយើងនឹងឲ្យលុយឯងច្រើនជាងនេះទៀតឯណោះបាទបាទបាទលបងអូយតែប៉ុណ្ណេះទោះម៉ែអាខ្មោចទៀតក៏លែងខ្លាចដែរអាឆើតលបងបើអញ្ចឹងខ្ញុំសុំទៅរកគ្រូតាខ្ញុំសិនហើយណាអឺហឹមនេះគ្រាន់តែបងឆាតទៅបាត់ឡើងព្រឹកសម្បោតែម្ដងនេះអាក្លំអាក្លំ I miss you នេះខ្មោចចានេះឯងមកមីអីយើងយើងមិនមីឯងនោះទេអាក្លំនេះឯងមកតាមយើងដល់ផ្ទះតែម្ដងនេះអាក្លំអើយហៅនោះហៅយើងមិនបានភ្លេចឈ្មោះយើងនោះទេនេះបាត់សំលេងហើយតា
ម៉ៅនេះអូនកំពុងតែធ្វើអីហ្នឹងបងសង្ហាគឺខ្ញុំមកកំពុងតែដាំដឹងសៃហ្នឹងបងបានចឹងអូននៅដាំបន្តទៀតទៅណាចាបងអាសង្ហាបើឯងនៅតែខ្លាចបែបនេះឯងមិនដឹងថាអ្វីគឺជាការពិតនោះទេខ្ញុំធ្លាប់ឮចាស់ចាស់គាត់និយាយថាពេលដែលយើងចង់ឃើញខ្មោចយើងឲ្យតាមប្រឡោះជើងទៅនោះយើងនឹងឃើញខ្មោចជាមិនខានអាសង្ហាឯងត្រូវតែធ្វើវាមិនពិតប្អូនរបស់ខ្ញុំមិនអាចខ្លាចខ្មោចនោះទេអូនធ្វើការងារអូនណាបន្តទៀតចុះខ្ញុំស្វាងភ្នែកហើយមកមិនមែនជាខ្មោចនោះទេអឺនេះយើងក៏ធ្វើយ៉ាងម៉េចទៅទៅបាត់ជួយបង្លយបានម៉ែយើងធ្វើយ៉ាងម៉េចទៅទៅបាត់ជួយបង្លយបានអើយខ្មោចខ្មោចឯណាកូនម៉ែតើហើយចុះម៉ែធ្វើសក់ថាអីម៉ែអសសអសាតាចំហាយទឹកនោមកាប់ពីសំបាញ់នោះអីកូនវីម៉ែលេងតែបែបហ្នឹងខ្ញុំនេះនោះប្រឡែងស្លាប់ហើយហ៊ឺម៉ែអញ្ចឹងយើងក៏ធ្វើយ៉ាងម៉េចបន្តទៀតទៅម៉ែខ្ញុំណាចង់ជួយបងលុយមិនចង់ឲ្យបងម៉ៅនៅក្នុងរឿងកែបងលុយយូរពេកនោះទេអាចធ្វើឲ្យបងលុយទន់ខ្សោយហើយស្លាប់កថាបានដែរម៉ែអូយម៉ែមិនដឹងធ្វើយ៉ាងម៉េចនោះទេម៉ែរកគ្រប់វិធីអស់ហើយខ្សែក៏ព្រះក៏វាមិនខ្លាចស្អីស្អីក៏វាមិនខ្លាចដែរម៉ែមិនដឹងធ្វើយ៉ាងម៉េចនោះទេអូម៉ែខ្ញុំណាឃើញវិធីមួយស្អីទៅកូនទឹកនោះ7កថាផ្សំចូលគ្នាដឹងតែបានសម្រាប់ហើយម៉ែលើកនេះម៉ែសុំអត់ចូលរួមហើយណាកូនអត់ដៃទេម៉ែខ្ញុំពិណានេះណាអាចធ្វើបានម៉ានេះតោះសោះណែអាខ្មោចចងងៃចងាំងឯងនេះគឺជាខ្មោចអីមិនក៏ចងងៃចងាំងឡេះសរែងហេតយើងជាខ្មោចសរែងហេតជាខ្មោចបរទេអូអញ្ចឹងទេចាក់ខ្មោចសរែងហេតឯងនេះបកាយអីខ្លះយើងមែនទេយើងពូកែស្រែកពេលដែលយើងស្រែកធ្វើឲ្យគ្រប់គ្នាខ្លាចរអាបើអញ្ចឹងឯងសាក់ស្រែកមើលបានអូបានហើយបានហើយបានហើយយើងខ្លាំងបានហើយបានហើយបានហើយយ៉ាងម៉េចឃើញយើងពូកែទេវើយអូយអូយប៉ាត់ជាពូកែមែនយើងសុំឯងធ្វើជាមិត្តភក្តិបានអត់យើងចង់មានមិត្តភក្តិបរទេសហ៎បានតើយើងអាចក៏ចង់មានមិត្តដូចឯងដែរអឺអឺអឺអូខេ my friend ហីអាបូនឆាតមិនកយំឡេះទីវិរត់ចៅឯងតងខ្ញុំមកឲ្យលបងអាបូនឆាតឯណាគ្រូតាចាប់ខ្មោចហ៎នេះលបងគឺជាយើងអ៊ីអ៊ីអ៊ីលោកគ្រូចាប់ខ្មោចអីមុខក៏អាក្រក់ម្លេះណែអញហៅយើងមកចាប់ខ្មោចឬមួយក៏ហៅយើងមកបោលីខ្ញុំណាហៅលោកគ្រូមកចាប់ខ្មោចតែលោកគ្រូមុខអាក្រក់លើពីការរំពឹងតោកណែក្រែងយើងនេះជាលោកគ្រូតាឯងចង់ឲ្យយើងនេះដូចបែងដាំមែនបើឯងទៅប៉ែច្រើនពេកអញទៅវិញក៏បានដែរអូអត់ទេអត់ទេលោកគ្រូខ្ញុំនេះនិយាយលេងតើណែលបងក្លឹមហ៎កុំសូវនិយាយលេងជាមួយលោកគ្រូតាខ្ញុំពេកព្រោះថាលោកគ្រូតាខ្ញុំនេះគាត់ប្រកាន់ច្រើនមែនហើយហើយពេលដែលយើងចាប់ខ្មោចយើងនេះមានដំណំ3ឯងត្រូវតែតមឲ្យបានលោកគ្រូតាហាក់ដំណំ3ហ្នឹងអីគេខ្លះទៅលោកគ្រូតាឯនេះចាំស្ដាប់ឲ្យបានច្បាស់ណាទី1ពេលដែលយើងកំពុងតែសូត្របាលីហាមផែនទី2ហាមនិយាយចំណែកឯទី3វិញ
ហាមដកដង្ហើមលោកគ្រូតាអាពីមុនដំបងខ្ញុំអាចធ្វើបានតែមួយចុងក្រោយខ្ញុំធ្វើមិនបាននោះទេបើមិនឲ្យដកដង្ហើមរួចតាមផ្លូវណាទៅលោកគ្រូតាឥឡូវអញធ្វើអត់បើអញមិនធ្វើទេអញទៅវិញលោកគ្រូតាខ្ញុំព្រមធ្វើក៏បានអញដឹងទេបើអញមិនតំដំណំទាំង3នេះទេបើឡៃយើងនឹងមិនស័ក្តិសិទ្ធនោះទេឮឯងហើយខ្មោចនោះនំម្ដុំណាទុកឲ្យលោកគ្រូនេះជាអ្នកចាត់ការគឺនំម្ដុំៗនឹងណាលោកគ្រូលោកគ្រូតាបាទចាស់ក៏ប្រញាប់សួរប្រឡៃទៅបានអីចាញ់ក៏ដឹងចូលក៏ដឹងចាញ់ក៏ដឹងចូលក៏ដឹងចុំអូនអត់ដេកផ្នែកស្លេកស្លេកຕົកសេចមែនទេចុំអូនអត់ដេករឿងតែឯងបាច់ជាដាចោតគេលោកគ្រូឡៃស្អីនោះហ៎លោកគ្រូមិនបានជាសោតសោកសោកទៅចេញឲ្យអូនអត់ដេកវិញឬមួយក៏លោកគ្រូជិះលោកគ្រូបោកបោកហ៎អូយលោកគ្រូឈឺលោកគ្រូប្រាប់ហើយតើថាពេលលោកគ្រូសោតបល័យកុំឲ្យនិយាយកាត់លោកគ្រូឲ្យខ្ញុំមកសុំតោផងសោតបល័យលោកគ្រូអោះលោកគ្រូតាបើអញ្ចឹងត្រូវសោតបល័យអីបន្តទៀតទៅបើបល័យលោកគ្រូតាខូចបាត់ទៅហើយហ្នឹងកំភៃលោកគ្រូតានៅមានបល័យមួយទៀតជ្រូកជើងមន់ជ្រូកជើងទាបើបានត្រាបៀឆ្ងាញ់អស់ទោះជ្រូកជើងមន់ជ្រូកជើងទាបើបានត្រាបៀឆ្ងាញ់អស់ទោះជ្រូកជើងមន់ជ្រូកជើងទាបើបានត្រាបៀឆ្ងាញ់អស់ទោះទាំងឡាយទាំងពួងចាប់ចេញមកសួស្តីលោកគ្រូលោកគ្រូហៅយើងមកនេះមានការអ្វីលោកគ្រូលោកគ្រូនេះនេះខ្មៅខ្មៅដល់ពីណាមិនហើយលោកគ្រូនេះមិនមែនជាខ្មៅយើងមកនោះទេអូយើងផ្លិចមិនហ្នឹងយើងហៅថាខ្មៅទាំងឡាយទាំងពួងអញ្ចឹងខ្មៅហ្នឹងឈ្មោះថាខ្មៅយើងមកវិញបាត់លោកគ្រូអាខ្មៅឆ្អឹងឯងត្រឡប់ទៅវិញចុះជីពួកអាតប៉ែហៅអញមកហើយដេញទៅវិញទៀតមកងាប់យីមុននឹងទៅចេះទៀតម្ដងនេះលោកគ្រូមិនអោយខុសនោះទេកាន់ខ្លោកឲ្យលោកគ្រូបាទលោកគ្រូអ្នកណាហៅយើងហើយលោកគ្រូវាចេញមកឲ្យលោកគ្រូព្រោះតែប៉ុណ្្នឹងមានអីគួយខ្លាចទៅចោះប៉ុណ្្នេះខ្លាចទេវើយអាគ្រូខ្មោចបងអើយលោកគ្រូកុំខ្លាចទុកឲ្យលោកគ្រូនេះជាអ្នកចាត់ការវាឲ្យខ្លោកទៅម្នេះណែលោកគ្រូខ្លោកទឹបខាប់ត្រូបនឹងខ្មោចនេះចូលមកក្នុងខ្លោកទឹបនេះភ្លាមអើយអើយអើយអេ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 វ៉ាវលោកគ្រូពិតជាបកាយមែនលែងយើងទៅលែងយើងទៅអើយនឹងខ្មោចនេះនៅក្នុងខ្លោកហើយនៅខ្លាំងទៀតណាចាំមើលណាពេលដែលយើងចេញពីខ្លោកនេះបានណាពួកឯងមិនរត់ទៅទេអើយណែឯងជាប់ខ្លោកនេះទៅរក្សាទុកទៅរងចាំថ្ងៃពេញបារមីយើងនេះនឹងរំលែកប្រលឹងនឹងខ្មោចនេះពួកអាចឈុតចាំមើលយើងចេញរួចណានឹងខ្មោចខ្លោករបស់យើងនេះមានមហិទ្ធិឫទ្ធិខ្លាំងណាស់នឹងអញមិនអាចចេញរួចនោះទេតោះពួកយើងនឹងមកមិនក៏ឯងមិនខ្លាំងគេតោនេះស្គនមកហើយលបងប្រហែលជាខ្មោចនឹងមកនេះវាអស់កម្លាំងដោយសារតែឃ្លុកទឹករបស់គ្រូតាខ្ញុំហើយអាខ្នងបាត់ទៅតាំងពីម្សិលមិញឥឡូវថ្ងៃនេះហើយមិនតាន់ឃើញវាឡើយមកវិញទៀតលបងក៏មិនទូអាខ្នងអី
ប្រហែលជាអាខ្នងនេះវាផិតភ័យនឹងរឿងខ្មោចនឹងម៉ៅពេកហើយជីវ៉ៃអាខ្នងនេះឯងទៅតមកពីណាខ្ញុំពួនជីវ៉ៃជីវ៉ៃខ្ញុំបានលើដំណឹងមកថាជីវ៉ៃចាប់ខ្មោចនឹងម៉ៅបានហើយមែនទេជីវ៉ៃអើបានអញ្ចឹងអាខ្នងខ្ញុំនេះចូលរួមអបអរសាទរផងជីវ៉ៃចាប់ពីថ្ងៃនេះតទៅយើងនេះនឹងឡើងមានខ្មោចមករំខានទៀតហើយអឺវាប្រកាសហើយហើយឯងនេះក៏និយាយច្រើនពេកអាកំសាអូយលបងអាខ្ញុំគិតថាលបងនេះល្មមឈប់ប្រកែកគ្នាជាមួយកូនចៅទៀតទៅហើយខ្មោចនឹងម៉ៅនេះក៏ចាប់បានដែរអញ្ចឹងអាចារ្យខ្ញុំនេះសុំលុយមកដើម្បីយកទៅឲ្យគ្រូតាអឺអាខ្នងឯងនេះឆាប់ទៅយកលុយមកយើងបាទច្បាយណែច្បាយនេះសម្រាប់អាបូនឆាតឯងហើយនេះសម្រាប់គ្រូតារបស់បងឆាតឯងលោកតកែក្លឹមក្រៃលោកតកែប្រាប់ថាឲ្យលោកខ្ញុំច្រើនហ្នឹងមិនឲ្យទៅប៉ុណ្ណឹងគ្រូតាឯងចាប់ខ្មោចងាយស្រួលមិនលំបាកអីផងអញ្ចឹងយើងគិតថាលុយប៉ុណ្ណឹងវិគ្រប់គ្រាន់ហើយមិនអីទេលោកបងក្លឹមតែលើកនេះខ្ញុំនឹងចង់ចាំទុកច្បាយច្បាយនេះពិតជាឆ្លាតមែនយើងឆ្លាតអញ្ចឹងបើយើងមិនឆ្លាតអញ្ចឹងធ្វើមិននឹងបានបោកពូវាប្រើទៅយើងហើយទីនោះទេព្រោះថែឥឡូវនាងម៉ៅបានមកលើដៃយើងហើយតើថ្ងៃនេះយើងនឹងទៅទីលើអាសង្ខាទាំងបានទាំងកែព្រោះថាពេលនេះមានខ្មោចមករារាំងឧបសគ្គយើងទីនោះទេនេះអាលោកតកែក្លឹមវាចង់បោកយើងប្រាតើនេះឯងគិតទេថាឯងនេះឆ្លាតតែម្នាក់ឯងនោះខ្មោចនៅក្នុងឃ្លោកបានគឺដោយសារតែគ្រូតាយើងជាអ្នកចាប់ហើយយើងនេះក៏អាចដោះលែងបានដូចគ្នានេះយើងរត់ទាំងដុំទុនអានពលថាផងហ្នឹងយើងធ្វើយ៉ាងម៉េចទៅមានធ្វើម៉េចយើងត្រូវតដារត់ទៀតតែយើងគូទៅដាក់ខ្សែកព្រះនេះលោកមានខ្មោចផ្សេងធ្វើបាបយើងមិនបាននេះសោះនេះសោះអើយបងម៉ៅបងចូលមកណាបងចូលមកខ្ញុំណាដាក់ខ្សែកនេះឲ្យបងរលីអស់ណាណែពីនេះឲ្យឈួតទេបងមកចូលបងស្មាតតែបងមានសភាពបែបហ្នឹងមែនបងមកចូលបងពិតមែនណាបងមានសភាពស្រេកស្លាំងហើយដៃជើងត្រជាក់បែរមិនជឿសាក់ស្ទាមមើលមានកម្ដៅអញ្ចឹងមានន័យថាបងជាបងលយមែនទេអឺបងមានរឿងចង់ប្រាប់ឯងមួយពេលនេះបាត់មកមិនដឹងថាមកទៅណានោះទេទោះបងខំដាររយយ៉ាងណាក៏រមមិនឃើញបងមានប្រភ្នំមិនល្អបងគិតថាប្រហែលជាមកត្រូវគ្រូខ្មោចចាប់ហើយពិតមានទេបងខ្ញុំក៏មានប្រភ្នំបែបហ្នឹងដែរតើបងទៅតាមរកព្រលឹងបងមកវិញក្រែងយើងអាចជួយបងមកបានពិតមែនហើយកោដាដែលយើងត្រូវទៅមុនគេគឺផ្ទះអាតកាយក្លឹមព្រោះថាផ្ទះអាតកាយក្លឹមគួរឲ្យសង្ស័យជាងគេពិតមែនហើយបងព្រោះថាលោកតកែក្លឹមបើចាប់បងម៉ៅបានគាត់បានផលប្រយោជន៍ច្រើនណាបើបងម៉ៅនៅគាត់មិនអាចទទួលលុយបានសង្ហាបាននោះទេបើបងម៉ៅមិននៅគាត់អាចទទួលលុយបានសង្ហាបានមែនហើយប្រហែលខែមុននេះបងមិនឃើញអាតកាយក្លឹមទទួលលុយអាចសង្ហាសោះតោះយើងតោះបងអុយពួកអាចគាត់ឆាប់ដល់ហើយយាយទៅចាំមើលណាបើតែយើងចេញបានពួកឯងមិនរស់នៅទេលេងយទៅលេងយទៅអាចគាត់លេងយទៅនឹងខ្មោចឆាប់ស្ងាត់ទៅរំខានដល់គូក្បាលយើងខ្លាំងណាស់យើងមិនស្ងាត់អុយនឹងខ្មោចឯងខ្លាំងណាស់ហើយបញ្ចាំយើងនេះយកឯងទៅដុតទៅគ្នាទៅណាមែនហើយល្មមស្ងាត់ទៅនឹងខ្មោចមកដូចឈួតនឹងខ្មោចមកអាក្រក់នឹងខ្មោចមកដូចយាយនឹងខ្មោចមកដូចខ្មោចនឹងខ្មោចមកដូចច្វាយខ្លួនអុយអាក្រក់ច្វាយសុំទោសសុំទោសច្វាយមិញហ្នឹងខ្ញុំអ្នកជ្រុលមាត់មិញខ្ញុំចង់និយាយថានឹងខ្មោចមកដូចអាឡបងឆើតនឹងខ្មោចមកដោយគ្រូតាអាឡបងឆើតយ៉ាងម៉េចច្បាយ
ខ្ញុំចេះស្ដីពួកវាប៉ុណ្្នឹងច្បាយពេញចិត្តណាស់យើងណាពេញចិត្តនេះណាអូយច្បាយបាទកុំបាយច្រើនពេកទីលាស់ណាបាទច្បាយអាសង្ហាវ៉ៃអាសង្ហាលោកថាកែក្លឹមនេះលោកថាកែមកផ្ទះខ្ញុំមានកែផងអីអីមើលវាសួរអញអបបានបងកែយើង5ខែហើយណាតើកាលណាឯងបងកែយើងនេះឯងឃើញយើងមិនបទាលលើឯងអញមិនចង់សងលើយើងហ៎មែនទេអាហើយល្អណាស់ខ្នាងឯងចេះបានល្អដាក់ច្បាយអាខ្នាងខ្ញុំនេះជំនាញចេះស្រាប់ហើយអាហើយចេះវាច្បាយលោកតកែខ្ញុំមិនបានគិតចឹងនោះទេតែមកវិញខ្ញុំនេះមិនទាន់មានលុយបើយើងមិនបទាលលុយពួកអស់ឯងមិនចង់សងលើយើងតែម្ដងអាខ្នាងបាទច្បាយឯងនេះឆាប់ចូលទៅក្នុងផ្ទះវារស់រឹបផ្ទះវាអស់មានសាយយន់ហ្នឹងលោកបាទច្បាយអីអាខ្នាងចូលទៅអីក៏យំណាស់រមួយក៏ក្នុងផ្ទះសង្ហាមិនត្រូវសម្បត្តិច្រើនហាក់ខ្នាងរវល់តែប្រមូលត្រូវសម្បត្តិណាសង្ហាក្នុងផ្ទះឯងមានត្រូវសម្បត្តិច្រើនមែនអត់អត់មានទេបាទចាអាខ្នាងវាចូលទៅអីក៏យំណាស់ច្បាយច្បាយឃើញហីនេះច្បាយខ្លាញ់មកដបតោះច្បាយចាស់ខ្លាញ់ស្នេហ៊ឺយម៉ាងងាប់ពូចៃណាប្រើខ្លាញ់ចឹងអីច្បាយចេះអីទៅពូចខ្ញុំពូចច្បាយក៏ប្រើខ្លាញ់ដែរអឺមានតើពូចអញក៏ប្រើខ្លាញ់ថាម៉េចពូចប្រើខ្លាញ់ណែអាយគិតដល់ណាធ្វើមហូបជៀនឆាប្រើខ្លាញ់ណែមានអីច្បាយច្បាយក៏គិតច្រើនណែសិហាគ្រប់ផ្ទះអញមានតែខ្លាញ់មកដបនឹងទេហើយមុខឯងនេះមានលុយសងយើងអ្ហ្នឹងបងអាយគ្មានលុយសងយើងទេឯងនេះត្រូវតែមកធ្វើជាកញ្ចាស់របស់យើងច្បាយដូចជាខ្លាំងដល់ហើយតាំងពីចាប់ខ្មោចនឹងមកបានមកអើយអាខ្នងថាម៉េចបងយើងគឺជាខ្មោចអញ្ចឹងហ៎បងយើងមិនមែនជាខ្មោចនោះទេមិនមែនជាខ្មោចយ៉ាងម៉េចទៅច្បាយយើងបានចាប់ប្អូនឯងនេះដាក់ទៅក្នុងគ្រោកបាត់ហើយបងមិនមែនជាខ្មោចចាប់យ៉ាងម៉េចបានទៅអាអើយចូលពីថាបងយើងជាខ្មោចអញ្ចឹងហ៎ឆាប់ចេញទៅអើយឯងក៏ដូចគ្នាអើយអូយច្បាយខ្ញុំគិតថាយើងគួរតែភៀសខ្លួនចេញពីទីនេះសិនទៅអូយបើអញ្ចឹងតោះអើយអូយអាខ្នងអញទៅនិយាយបែបនេះមិនបាច់កោហើយអីច្បាយខ្ញុំនេះជ្រុលមាត់អូយជ្រុលមាត់អញ្ចឹងហ៎អូយអើយអូយហើយបើលើកនេះមានបញ្ហាអីយើងទុកឲ្យឯងជាអ្នកដោះស្រាយហើយរឿងលុយប្រាក់ខែឯងវិញយន្តកាត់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 ពត់តែតិចអូយច្បាយងាកកាត់ប្រាក់ខែងាកកាត់ប្រាក់ខែចុះច្បាយមិនគិតថ្លៃច្បាយតត់ធាក់ខ្ញុំខ្លះទេអើយចង់បានឈ្នួលអញ្ចឹងហ៎នេះបានយើងមិនសម្លាប់ឯងចាប់ទុកថាសំណាងហើយបើអូយអូយនេះគិតថាអាក្នាងខ្ញុំនៅសំណាងទៀតហ៎អាក្នាងអើយឈ្មោះសត្វតាសំណាងតែមករឿងនេះដូចជាមិនស្នាងសោះអាខ្នងមកលឿនឯងចង់ត្រូវទៀនមែនបាទច្បាយទៅហើយនេះពួកគេនិយាយពីស្អីសុកសុកមកចោះថាប្អូនយើងគឺជាខ្មោចស្រស់ស្រស់អញ្ចឹងយើងមិនជឿនោះទេអាសង្ហាឯងមិនឃើញមកនៅផ្ទះអត់អាលុយឯងមកទីនេះធ្វើអីយើងតាំងពីបានផ្ដាច់ទំនាក់ទំនងជាមិត្តភក្តិនឹងគ្នាយូរហើយឯងឆាប់ទៅវិញទៅបងសង្ហានេះមិនមែនជាពេលឆ្លួតប្រកែកគ្នានោះទេពួកយើងទៅទ្រាំដៃគ្នាស្វែងរកប្រឡងមកមែនណាសង្ហាយើងដឹងថាពេលពួកយើងនិយាយទៅអាយមិនជឿពួកយើងនោះទេតែឯងគួរតែស្ដាប់យើងសិនទៅជៀសវាងមកមិនគ្រោះថ្នាក់ជាងនេះបងសង្ហាបងឆាប់ប្រាប់មកតើបងមានដឹងទេថាបងមកនៅទីណាមែនណាសង្ហាបើឯងដឹងតែឆាប់ប្រាប់ពួកយើងមក
គឺមុននេះអាក្លឹមហើយនឹងកូនចៅរបស់វាបានមកផ្ទះរបស់យើងហើយវាបាននិយាយថាវាបានចាប់ពលឹងមកឃុំនៅក្នុងឃ្លោកតែយើងមិនជឿថាមកគេបានស្លាប់នោះទេអាលុយប្អូនរបស់យើងមិនបានស្លាប់តើពិតទេអាសង្ហាមកគេបានស្លាប់បាត់ហើយតែយើងព្យាយាមប្រាប់អញច្រើនដងដែរតែអញមិនជឿយើងយើងកុំតល់គិតដល់រឿងនេះអីយើងគួរតែទៅជួយមកសិនទៅមានហើយពួកយើងគួរតែបញ្ញាប់ទៅជួយមកតោះអត់ណែយើងអញ្ចឹងឯងណាបានឃើញឃ្លោកយើងអត់ខ្ញុំអត់បានឃើញទេច្បាយចុះពេលដែលយើងទៅទីលឿអាសង្ហាយើងបានយកឃ្លោកទុកអត់ខ្ញុំដូចជាចាំមិនសូវច្បាស់ទេច្បាយតែច្បាយដូចជាបានយកទុកអឺអញ្ចឹងហើយជាយើងភ្លេចខ្លួនឯងទេអាខ្នងថ្ងៃហ្នឹងឆ្កែលូអីក៏លូម្លេះឯងទៅមើលខាងមុខទៅបន្តិចមើលបាទច្បាយហើយអាឆ្កែហ្នឹងលូនោះលូលូធ្វើមកតែឃើញខ្មោចតែបើឃើញខ្មោចឃើញខ្មោចណាបើខ្មោចនឹងមកវាជាប់ខំមកតែហើយហ្នឹងឃើញយើងទេដឹងហើយអ្នកណាអ្នកណាសម្លេងអ្នកណាហ្នឹងហើយនឹងមកហើយនាងចេញយ៉ាងម៉េចបានហ្នឹងគឺយើងហោះចេញនោះអីហើយស្លាប់ទៅអុយអុយនឹងមកអលីនឹងទៅយើងដឹងអីនោះទេអុយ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 នឹងមកទៅលឿនមកលឿនបើដូចនឹងនេះជីខ្មោចទៅហើយអីក្រែងនឹងមកគឺជីខ្មោចអីអុយរត់ប្រាប់ច្បាស់អីសិនអីអាខ្លាំងទៅអីក៏យំម្លេះហាឆ្កែហ្នឹងក៏វាលូទៀតមិនកំមានអារម្មណ៍ថាត្រជាអីក៏ត្រជាម្លេះអើយអើយនឹងមកនេះអញចាញ់តាមណាហ្នឹងឯងមិនច្បាស់ចង់ណាមកទេស្លាប់ទៅចប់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 អង្ជុលអូយឆ្លោះកោយើងហ្នឹងខ្នងអូច្បាយច្បាយមិនអោយខ្មាញ់នឹងមកឡងស្រុបចំបាច់ប្រើវិធីនេះច្បាយធ្វើឲ្យតែសាច់កម្មខ្លួនឯងណែខ្នងបាយមិននឹកចាយទេឯងបាត់មាត់ទៅគំតែយើងប្រើវិធីបែបនេះទេកុំអីខ្មាញ់នឹងមកកាត់កោយើងងាប់យំមិនបាត់ហើយប្រសាទតែយើងនេះមានអាយឈឺខ្ពស់មិនមែនមុខដូចជាអាមុខឯងទេអូយច្បាយយ៉ាងម៉េចទេច្បាយមានយ៉ាងម៉េចឈឺនឹងហើយអាប្រកាត់នោះនេះអូយច្បាយឯងច្បាយនេះគាត់តែកាន់មិនថយការចែកនឹងខ្លះទៅខ្ញុំបារម្ភខ្លាចច្បាយងប់មហាងប់ណាស់ណាឯងចេញនរណាគេណាច្បាយខ្ញុំនេះចែកខ្លួនឯងជំនួសច្បាយមហាងប់ខ្នងមកអលងងខ្នងមិនច្បាយពេញចិត្តនៅអឺយើងពេញចិត្តហើយតែកុំឲ្យយើងនឹងឲ្យសោះណាថាឯងបន្លំចែកយើងណាចែកមិនចែកគេចេះមិនឲ្យដឹងណាខ្លាំងបានច្បាយមកខ្មាត់យើងមកណាតែអស់ខ្លួនយើងអញ្ចឹងឯងបញ្ញត្តិទៅហៅឆាតឆាតអញ្ចឹងគ្រូតាវាមកបានច្បាយហើយធន់ណាស់វៃទៅតកែក្លឹមទៅតកែក្លឹមអីអាណាមករកអីចេះវៃទៅតកែក្លឹមទៅតកែក្លឹមណែមិនបានចំពោះឯងមិនលោឡាននៅមុខផ្ទះយើងឬមួយក៏ពួកឯងនេះចង់ឲ្យយើងហៅព្រលឹងអូកោនេះលោកតកែយកព្រលឹងប្អូនស្រីរបស់ខ្ញុំទៅលាក់ទុកកន្លែងណាព្រលឹងកែប្អូនឯងនៅរស់ហេមិននឹងមានព្រលឹងមិនកើតទៅលោកតកែក្លឹមលោកតកែក្លឹមក៏មកធ្វើពើណាខ្ញុំដឹងថាលោកតកែខ្លឹមចាប់ព្រលឹងមកមកពិតមែនហើយព្រោះថាការពីម្សិលមិញកូនចៅរបស់លោកតកែជាអ្នកនិយាយដល់ផ្ទាល់មាត់ហើយអាខ្នងមាននិយាយទៅដឹងនោះទេយូរហើយធ្វើដូចមិនដឹងថាអាខ្នងគឺជាមនុស្សដែលមិនសូវគ្រប់ទឹកអាតកែខ្លឹមបើឯងពិតជាស្មោះត្រង់ពិតមែនណាឯងឲ្យពួកយើងជួយតែឆែកឆេរក្នុងតែឯងទៅអាតកែខ្លឹមយើងនេះមិនចេះខ្លាចស្រាប់ហើយសុំអញ្ជើញ
បាយមិនជឿយើងទេព្រោះទៅហៅលុយជួយរកគ្នាអេយ៉ាងម៉េចហើយរកឃើញទេចាំមិនហៅលុយអញមិនរកខ្លួននោះឃើញទេយើងមិនឃើញនោះទេចៃវិញហ៎យើងក៏មិនឃើញដូចគ្នាអាតកែក្លឹមអាយយកខ្លួននោះតម្លែកຕ້ອງនៅឯណាយើងប្រាប់ឯងហើយតាថាយើងគ្មានខ្លួនឯនោះទេបើឯងមិនជឿសុំអញ្ជើញដល់រាល់ទីតាំងតែយើងគិតថាទោះបីជាអញខំរត់យ៉ាងណាក៏រត់មិនឃើញដែរព្រោះថាវាគ្មាននោះអីបានណាសង្ហាឈប់ដល់រត់ទៅយើងគិតថាអាតកែក្លឹមនេះពេលដឹងខ្លួនវាមិនដល់ពួកយើងណារត់ឃើញងាយងាយនោះទេណែណែអញណានិយាយស្រួលមួយទីតាំងអញនិយាយអញ្ចឹងណាដូចជាចាប់ប្រកាន់មនុស្សស្រស់ស្រស់ហើយណាប្រយ័ត្នយើងនេះដឹងប៉លីសឲ្យចាប់ពីអ្នកឯងណាចូលគុកទៅណាបានហើយបើអត់ការអីហើយសុំអញ្ជើញឆាប់ជិះប្រទេសយើងទៅប្រយ័ត្នយើងនេះដឹងប៉ូលីសឲ្យចាប់ពួកឯងដាក់គុកវិបត្តិចាប់ប្រកាន់យើងបានហើយឡូយពួកយើងត្រឡប់ទៅវិញទៅលើកក្រោយចាំមកម្ដងទៀត1 2 3លបងចាក់លបងឆើតច្បាយខ្ញុំឲ្យមកតាមលបងគឺពេលនេះខ្មាច់នឹងងៅចេញពីក្លោករួចហើយថាយ៉ាងម៉េចចេញរួចទៅហើយបាទលបងលបងឆើតតែក្រែងក្លោកតឹបលោកគ្រូតានោះខ្លាំងណាស់ហើយចុះមិនខ្មាច់ញងោចេញរួចស្រួលម្ល៉េះប្រហែលជាឯងនឹងច िवा យរបស់ឯងនេះធ្វើប្រហែលពេកហើយអាប់តែក្លឹមបានមកនៅផ្ទះអញ្ចឹងគឺល្អហើយអាក្លឹមក៏មិនទោះយើងឯងសោះណាមកពីឯងនេះចង់ធ្វើស៊ីយើងមុននោះទេហើយនឹងវិញបានជាឯងបងឯងយើងគឺយើងចង់ជួយឯងនេះណាព្រោះតែយើងនេះស្អប់អត្តកាយខ្លឹមតែពេលដែលយើងដោះលែងឯងហើយឯងនេះហាមធ្វើបាបយើងអីសោះណាបើមិនអញ្ចឹងទេយើងនឹងចាប់ឯងចូលក្នុងឃ្លោកនេះវិញបានយើងហ่ะមិនធ្វើបាបឯងនោះទេអត្តកាយខ្លឹមបន្តិចទៀតឯងនឹងមករយយើងម្ដងទៀតអាសនាឯងទៅប្រាប់ច िवा យរបស់ឯងទៅថាលើកនេះបើមិនឲ្យលុយយើងមុនទេយើងមិនតែជួយគ្រូតារបស់យើងទេបាទបាទចាំខ្ញុំនេះទៅជំរាបគាត់ឲ្យក្លឹមលើកនេះយើងសុំធ្វើស៊ីម្ដងហើយវើយអាលុយបើយើងរកខ្លុកនោះមិនឃើញគិតធ្វើយ៉ាងម៉េចទៅបងអូនយើងឬមួយក៏បងអូនយើងមិនទាន់ស្លាប់ពួកឯងក៏ហត់យើងបងសង្ហេនេះបងជឿពួកខ្ញុំឬមួយក៏បងជឿលោកតកែក្លឹមបើបងមកក៏មិនទាន់ស្លាប់មែនចុះពេលនេះគាត់នៅទីណាមានហើយអាលុយឯងឆាប់រកវិធីជួយបងអូនយើងមកណាអាសង្ហាឯងធ្វើចិត្តឲ្យត្រជាក់ណាយើងកំពុងតែព្យាយាមរកវិធីជួយមកហើយតែតូចដល់កំសត់អើយើងពិតជាណិតឯងខ្លាំងណាស់មិនគួរណាមកគេចាក់ចោលឯងទាំងវិញគ្មានបែបនេះសោះបងសុហាអ្នកណាទៅចាក់អ្នកណាមកអ្នកអូនត្រឡប់មកវិញអូនចេញពីក្នុងឃ្លោកបានហើយហ៎បងសុហាចេញពីក្នុងឃ្លោកអីទៅខ្ញុំយល់ទេមកបងបានដឹងរឿងអស់ហើយលោកតកែក្លឹមបានចាប់អូនដាក់នៅក្នុងឃ្លោកអូនឈប់កុហកបងទៀតទៅអូនគឺជាខ្មោចមែនទេមកបងសុហាមិនក៏បងនិយាយអញ្ចឹងមិនក៏បងចៅខ្ញុំនេះគឺជាខ្មោចខ្ញុំគឺជាប្អូនបងណាបងមិនជឿខ្ញុំបើតែជឿអ្នកដតីបើដឹងអញ្ចឹងខ្ញុំមិនត្រឡប់មកវិញទេម៉ៅឲ្យបងសុំទោសតែបងនេះទៅជាសទៅស្ដាប់សំដីអាលុយនេះទាំងសតែលើក្រោយបងឈប់ធ្វើអញ្ចឹងទៀតហើយកុំខឹងបងឯណាណាបងសង្ហាបងស្ដាប់ខ្ញុំឲ្យច្បាស់ណាខ្ញុំមិនមែនជាខ្មោចខ្ញុំគឺជាមនុស្សហើយខ្ញុំនឹងរស់នៅជាមួយបងរហូតបាទបាទប្អូនស្រីល្អរបស់បងបងជឿអូនហើយហើយចាប់ពីថ្ងៃនេះតទៅបងមិនជឿសំដីអ្នកណាទាំងអស់បងឡយថ្ងៃនេះខ្ញុំមានប្រភ្នំមិនសូវល្អសោះ
បងយកខ្សែកព្រះនេះទៅទុកពេទ្យទៅណាអើយមិនអីទេសនេះបងជាមនុស្សធំបងអាចយករួចខ្លួនបានពួកឯងក៏ទៅទុកទៅណាបើអញ្ចឹងបងតសិនណាចាបងម៉ៅនេះអូនចេញពីខ្លួនបានហើយអីត្រូវអីអងលើយមិនក៏បងតែប្រាប់បងសញ្ញាថាខ្ញុំនេះគឺជាខ្មោចម៉ៅតែបងចង់ជួយអូនណាចង់ជួយអញ្ចឹងហ៎តែជួយបែបនេះខ្ញុំមិនត្រូវការទេម៉ៅម៉ៅម៉ៅហើយថ្ងៃនេះមិនក្តៅខុសពីធម្មតាអាសង្ហាអុយអាលុយនេះឯងចាប់ប្រកាន់ប្អូនយើងថាជាខ្មោចហើយឯងនៅមានមុខមិនជួយយើងទៀតហ៎អាសង្ហាថ្ងៃនេះយើងមានរឿងចង់សារភាពប្រាប់ឯងតាមពិតទៅមកមិនមានជាខ្មោចនោះទេយើងទៅតែដឹងការពិតអាលុយនេះឯងប្រាប់ទទួលស្គាល់ការពិតហើយឯងថាប្អូនយើងមិនមែនជាខ្មោចអាលុយអាសង្ហាបើអញ្ចឹងយើងទៅសិនហើយហេនេះអាលុយវាឈួតទៅដឹងហ៎នេះដល់ថាយើងវាយវាហើយវាគ្មានអារម្មណ៍ថាឈឺសូម្បីតែបន្តិចហេដូចជាចម្លែកយ៉ាងម៉េចក៏មិនដឹងទេនេះអុយមកតែខ្ញុំមកដល់ទីនេះឬមួយកម៉ៅហ៎ជាអ្នកនាំខ្ញុំមកច្បាយច្បាយលបងឆើតបានផ្ដាំមកថាបើច្បាយមិនឲ្យលុយគាត់មុនតែគាត់មិនអញ្ជើញគ្រូតារបស់គាត់ឲ្យមកចាប់ខ្មាច់នឹងមកទេច្បាយថាម៉េចនេះអាឆើតហ៊ាននិយាយបែបហ្នឹងផងហ៎ក៏បានយើងនេះទៅអញ្ជើញគ្រូខ្មាច់ផ្សេងក៏បានអាឆើតកុំសង្ឃឹមថាពាក្យសម្ដីឯងប៉ុណ្្នឹងគម្រាមយើងបានទេសោះអាក្លឹមយើងនេះមិនចេះចាញ់អ្នកណាស្រាប់ហើយអាខ្លាំងឯងឆាប់ទៅតាមគ្រូខ្មាត់ថ្មីមកបោកបាទច្បាយលបងចាលបងឆានច្បាយខ្ញុំប្រាប់ថាឲ្យលបងទៅជួបទៅប្រាប់ច្បាយឯងវិញទៅថាទាត់ទៅឲ្យលួយយើងសិនទៅយើងនេះព្រមទៅជួបបាទអាសង្ហាអាសង្ហាហ៊ុយអាលុយនេះឯងមកផ្ទះយើងធ្វើអីទៀតហើយនេះយើងវាយឯងកាប់ពីម្សិលមិញឯងមិនតរៀងចាស់ទេឬមួយក៏ឯងនេះចង់ត្រូវទៀតអាសង្ហាឯងវាយយើងតាំងពីកាលឯងវាយយើងក្នុងចិត្តសពមែនអាឈួតនេះវិញឯងជិះយើងឈួតឯងនឹងហើយដែលជាមនុស្សឈួតនោះឯងក៏មិនធ្វើប៉ុមិនដឹងសោះណាទៅឆាប់ចេញពីផ្ទះយើងទៅអាសង្ហានេះឯងចង់ឲ្យយើងទៅណាហើយឯងមិនឃើញព្រលឹងមកមកអត់ព្រលឹងមកអញ្ចឹងអីហេអាសង្ហានេះឯងកាត់ឈួតអីហ្នឹងក្រៃថ្ងៃមុនណាពួកយើងនិយាយគ្នារួចហើយតើហើយឯងក៏ដឹងថាមកវ៉ះជាខ្មោចចុះថ្ងៃនេះឯងកាត់ឈួតអីឯងនឹងហើយដែលឈួតនោះក្រៃឯងជានេះនិយាយប្រាប់យើងហ៎ថាមកគេនៅរស់ហេតុអីក៏ឯងនិយាយកលាពាក្យសម្ដីបែបនេះអាសង្ហាយើងបាទទៅនិយាយជាមួយឯងតាំងពីពេលណាហ៎អាលុយមិនសើមិញឯងមកនិយាយជាមួយយើងស៊ឺស៊ឺហេតុអីក៏ឯងធ្វើមិនដឹងបែបនេះអឺយើងទទួលស្គាល់
ថាយើងបាននិយាយបើអញ្ចឹងយើងទៅសិនហើយអាឡូចហេមុននឹងវាប្រកាសជាមួយខ្ញុំសុកសុកសោះហេតុអីក៏វាយកស្រោបជាមួយខ្ញុំងាយងាយបែបនេះអុយមិនក៏ខ្ញុំហ៎មកដល់ត្រង់នេះមុននឹងខ្ញុំនិយាយជាមួយអាសង្ហាសុកសុកតើឬមួយក៏មកវ៉ាជាអ្នកនាំខ្ញុំមកមកមកនេះអូនណានៅទីណាមកអុយមកបងឡើយឈប់មករញ៉េញ៉ៃជាមួយគ្រួសារខ្ញុំទៀតទៅឈប់ទៅបងឡើយមកតែបងចង់ជួយអូនណាបាទប្រលឹងអូននៅតែវល់វល់បាប់នេះប្រយ័ត្នអូនណាគ្មានឱកាសបានទៅចាប់ជិះណាអូនខ្ញុំមិនខ្វល់នោះទេសំខាន់ខ្ញុំត្រូវទៅសងសឹកជាមួយអ្នកដែលសម្លាប់ខ្ញុំមកមកមកមិញតូចខ្ញុំមានរឿងចង់ប្រាប់មិញកាលពីម្សិលមិញខ្ញុំបានទៅផ្ទះអាសង្ហាហើយអាសង្ហាវាបាននិយាយប្រាប់ខ្ញុំថាខ្ញុំនិយាយប្រាប់វាថាមកមិនមែនជាខ្មោចតែខ្ញុំមិនដឹងអីនោះទេមិញហើយពេលដែលខ្ញុំនិយាយជាមួយវាសោកសោកស្រាប់តែខ្ញុំទៅនៅក្នុងគុំជែកខ្ញុំសង្ស័យតែវិញ្ញាណមកជាអ្នកជួយសន្តិភាពក្នុងរាងកាយរបស់ខ្ញុំហើយមិញម៉ែខ្ញុំគិតថាបងមកជួយសន្តិភាពក្នុងរាងកាយបងលយដូចជាការលឹងមុនចឹងណាម៉ែម៉ែគិតចឹងដែរកូនក្មួយលយក្មួយយកខ្សែកព្រះនេះយកទៅដាក់ជាប់នឹងខ្លួនទៅណាបាទមិញខ្ញុំអរគុណឯមិញបងលយបងត្រូវទៅដាក់ខ្សែកព្រះនេះជាប់ខ្លួនរហូតណាបើមិនចឹងទេបងមកនឹងជួយរូបរាងកាយបងជាមិនខានហើយបងមកជួយរូបរាងកាយបងគាត់ដែរមិនដឹងថាធ្វើស្អីខ្លាំងនោះទេហើយគាត់ដែរអាចបង្ករឿងដល់ពួកយើងកថាបានដែរបងហើយពាក្យថាមកមិនមែនជាខ្មោចទេបងមិនបាននិយាយនោះទេច្បាស់ណាស់ថាមកជាអ្នកនិយាយអញ្ចឹងពួកយើងគួរទៅរកវិធីឲ្យអាសង្ហាវិលមកជឿពួកយើងម្ដងទៀតអាខ្នងឯងនេះពិតជាអត់ប្រយោជន៍មែនយើងគ្រាន់តែប្រាប់ប៉ុណ្្នឹងសោះឯងធ្វើដូចសន្លប់អីណាច្វាយច្វាយនេះអង្គតែច្វាយជាច្វាយខ្ញុំប្រើខ្ញុំនោះប្រើចាំមើលតែថ្ងៃណាមួយខ្ញុំនេះធ្វើជាច្វាយវិញខ្ញុំនេះនឹងប្រើច្វាយដូចជាច្វាយប្រើខ្ញុំអញ្ចឹងឲ្យច្វាយស្គាល់ពីរសជាតិច្វាយឥឡូវគិតយ៉ាងម៉េចបើច្វាយខ្លាចខ្មោចច្វាយនេះកុំស្ដាយលុយហើយបើច្វាយស្ដាយលុយច្វាយនេះកុំខ្លាចខ្មោចយើងស្ដាយលុយជាងខ្លាចខ្មោចតែយើងគិតថានឹងមកវារៀងចាស់ហើយវាមិនហ៊ានម្លងយើងទៀតនោះទេបាត់អត់អាក្លឹមអុយច្វាយសំឡេងអ្នកណាហ្នឹងអាខ្នងសំឡេងខ្មោចនឹងមកនឹងហើយខ្មោចនឹងមកអុយអុយអាខ្នងវានៅឯណាអុយអុយច្វាយអុយប្រើខ្ញុំមិនដែរភ្លេចឯងទេខ្ញុំនឹកប្រូឯងខ្លាំងណាស់អុយអាខ្នងវាបាត់ទៅណាបាត់ហើយអូយមកតាខ្លះអូយអូយអូយអាកណាងចាំកៅមិនដាក់មិនប្រយអាកណាងលឿនអាកណាអើយលឿនឡើងអាកណាងលឿនឡើងខ្ញុំមានអារម្មណ៍ថារត់ទៅទៅមុខអីមិនទេច្បាយដូចនៅកន្លែងដែនដែលអើយយើងក៏មានអារម្មណ៍ថាអញ្ចឹងដែរអាកណាងអើយអាខ្នងរត់អើយអលឿនមកខ្នងអាខ្នងតើយើងក៏ធ្វើយ៉ាងម៉េចទៅពេលនេះខ្មោចនឹងមកចេញមកលងយើងទៀតហើយអើយខ្ញុំមិនដឹងទេច្បាយខ្ញុំជប់នៅជាមួយច្បាយទៀតហើយអាខ្នងអាខ្នងអើយអាចោលម៉ាស៊ីនយ៉ាងម៉េចហើយលោកតកែកក្លឹមខ្ញុំឮមកថាខ្មោចនឹងមកវាដេញលោកខ្លាំងណាស់មែនទេអើយអាចាតនេះអញណាត្រឡប់មកវិញហើយឯងអាចាតអញណាប្រញាប់ទៅអញ្ជើញគ្រូតាអញមកដើម្បីចាប់ខ្មោចនឹងមកបើលោកតកែកក្លឹមចោលខ្ញុំទៅអញ្ជើញគ្រូតាខ្ញុំនោះលោកតកែកក្លឹមក៏លុតជង្គង់សុំវល់ខ្ញុំសិនមករួចហើយ
ក៏ឲ្យលើខ្ញុំឲ្យច្រាច់តាមទៅខ្ញុំព្រមហ៊ុយអាចាតអាយធ្វើនេះដូចជ្រុំទៅហើយណាបើអញ្ចឹងក៏តាមចិត្តខ្ញុំទៅហើយណាឆាតយើងហ่ะព្រមធ្វើតាមអញក៏បានអាបូនឆាតឲ្យយើងសុំបងឯងចុះសុំឯងជួយចាប់ខ្មោចនឹងមកឲ្យយើងបន្តិចទៅលោកតកែក្លឹមខ្ញុំមិននឹកស្មានថាលោកតកែមានថ្ងៃនេះសោះបានហើយឥឡូវឯងចង់បានអីក៏ចាំនិយាយមកចង់បានអីអញ្ចឹងហ៎អូបើលោកតកែចង់ឲ្យខ្ញុំទៅចាប់ខ្មោចនឹងមកលោកតកែនេះត្រូវប្រគល់ទ្រព្យសម្បត្តិទាំងអស់ឲ្យមកខ្ញុំថាយ៉ាងម៉េចទ្រព្យសម្បត្តិទាំងអស់អឺកុំគិតយូរពេកណាបើគិតយូរពេកខ្ញុំទៅហើយឈប់យើងប្រុងធ្វើតាមអញក៏បានកុំឲ្យតខ្មោចនឹងមកនេះមកសម្លាប់យើងទៅបានហើយល្អបើតាមចិត្តយើងយើងនេះមិនចង់មកចាប់ខ្មោចយ៉ាងឯងនោះទេសាមុនយើងនេះខំចាប់អស់ទាំងកម្លាំងកាយខាត់ទាំងពេលវេលាតែដោយសារតែឯងនេះធ្វើប្រហែសធ្វើឲ្យនឹងខ្មោចនោះវារួចចេញបាត់លោកគ្រូតាលោកគ្រូតាកុំប្រកាន់ជាមួយនឹងវាអីអត់ឆោតលោកគ្រូតាលោកគ្រូតាជួយវាម្ដងទៀតទៅណាបាននេះយើងយល់មកដល់ឯងទៅណាឆោតបានឯងលោកគ្រូបាទលោកគ្រូជួយជួយខ្ញុំហើយលោកគ្រូឆាប់ហៅព្រលឹងខ្មោចនោះឲ្យចេញមកបានលោកតាលោកតាបញ្ញាប់ហៅវិញ្ញាណខ្មោចនោះឲ្យចេញមកតាន់ពលឹងថ្ងៃនៅមានវិញ្ញាណវាគ្មានកម្លាំងទប់ទល់ជាមួយពួកយើងទេលោកតាបានអូម៉ាសទីស្វាហើយយ៉ាហើយស្វាហើយគូតណាអាយ៉ាគូតណឹងទោះមិនខំប្រឹងក៏ផោមចេញអីអូយលោកគ្រូស្អុយខ្លាំងណាអានេះជាបល័យចុងក្រោយរបស់យើងថ្ងៃនេះយើងប្រើអស់ហើយអូម៉ាសទីស្វាហើយយ៉ាហើយស្វាហើយគូតណាអាយ៉ាគូតណឹងទោះមិនខំប្រឹងក៏ផោមចេញឯងអូម៉ាសទីស្វាហើយយ៉ាហើយស្វាហើយគូតណាអាយ៉ាគូតណឹងទោះមិនខំប្រឹងក៏ផោមចេញឯងអើយនារីជឿនលឿនអូនចាប់ធំលឿនដល់ឡើងពេញក្រមុំស្ដោះប្រូវ៉ៃសូជោញីកាញ់ជើងរមញីរមញីកាញ់ជើងអើញីកាញ់ជើងរមញីរមញីកាញ់ជើងអើចង់ញ៉ាំមន្តែប្លែសោះកតាទីងតាកតាទីងតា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 ចង់ញ៉ាំមន្តែប្លែសោះកតាទីងតានឹងកតាទីងតាហ៊ុយលោកគ្រូក្រៃលោកគ្រូហៅតែខ្មោចនឹងមកតើឥឡូវខ្មោចមកទោះតែ3ពិតមែនហើយលោកគ្រូហើយពីរនាក់ដួមកពីណាហើយលោកគ្រូមិនដឹងមិនកំសួរវាទៅតែពួកឯងកំភៃអីមកទាំង3លោកគ្រូនេះចាប់វាញាត់ឃ្លោកនេះទាំង3នាក់ហ្នឹងបើខ្លាំងចាប់យើងមកវើយមែនហើយបើខ្លាំងចាប់យើងមកវើយឯង3យើងក៏3ហ៊ុយនេះពួកវាកំពុងតែចង់ចាប់ព្រលឹងមកហើយតាសោះនេះតើពួកយើងគេធ្វើយ៉ាងម៉េចទៅឥឡូវចេះបងចូលទៅពាពេលទៅចាំខ្ញុំនឹងនេះណាតើហៅបងសង្ហាបើមិនអញ្ចឹងតើបងសង្ហាមិនជឿពួកយើងនោះទេអឺពួកឯងតើហៅអាសង្ហាមកទុកឲ្យបងទៅពាពេលពួកវាចាបងបានហើយលោកគ្រូខ្ញុំចាំយូរហើយឆាប់ចាត់ការវាទៅបានឈប់ហ៊ុយអាលុយអាឆើតអាឆើតនេះឯងមិនទាន់ត្រឡប់ទៅវិញទៀតហើយយើងទៅឬមិនទៅវាពាក់ព័ន្ធស្អីនឹងឯងនេះគឺជារឿងរបស់យើងមិនមែនជារឿងរបស់ឯងនោះទេហើយឯងក៏ឆាត់ថយចេញទៅព្រោះថាពេលនេះយើងកំពុងតែធ្វើពិធីចាប់ខ្មោចណាធ្វើពិធីចាប់ខ្មោចយើងមិនព្រមឲ្យពួកឯង
ធ្វើពិធីនេះចាប់នោះទេណាឡយអ្នកស្គួនមែននេះឯងចង់ឲ្យនឹងមកដាក់អុកឡុកគេនឹងសម្លាប់គេពីប៉ិញនឹងមែនយើងមិនដាច់ឃើញមកតែធ្វើស្អីឯងនោះទេគឺមានតែឯងនឹងហើយចង់កម្មចង់ពីមកតាំងពីមកនៅរស់រហូតដល់មកស្លាប់ណាឡយអ្នកនិយាយស្អីហ្នឹងយើងមិនបានធ្វើស្អីនឹងមកនោះទេមិនបានធ្វើអីយើងចឹងអាក្លឹមតែឯងបានសម្លាប់យើងមិនអីទេមិត្តភក្តិចាំយើងនេះជួយសងសឹកឲ្យយើងក៏ជួយសងសឹកឲ្យដែរយើងជឿខ្មោចស្រែងហែនខ្មោចបរទេសណែនេះខ្មោចនេះឯងក៏មិនចង់ចាប់យើងណាយើងមិនដឹងអីនោះទេគឺអាខ្នងជាអ្នកសម្លាប់ឯងនោះទេអាក្លឹមនេះឯងបិទក្រចកហើយហ៎ហ៊ឺអាសង្ហាបងសង្ហាបងសង្ហានេះបងដឹងហើយមែនទេថាខ្ញុំគឺជាខ្មោចម៉ៅតាមពិតបងដឹងថាអូនបានស្លាប់យូរហើយតែបងធ្វើមិនដឹងព្រោះថាបងមិនចង់ឲ្យអូនខូចចិត្តអើយបានហើយនេះមិនម៉ោងត្រាម៉ែនេះគឺជាម៉ោងអញចាប់ខ្មោចចាប់វាទៅលោកគ្រូយើងមិនឲ្យចាប់ចាប់វាទៅលោកគ្រូយើងមិនឲ្យចាប់ចាប់វាទៅលោកគ្រូយើងមិនឲ្យចាប់អើយបានហើយថងចៃម្រាយចុំបាត់ពោះវេទនាអស់ហើយម៉ៅញ៉ាំម៉ៅអើយអើយលោកគ្រូម៉ៅឈប់ទៅអូនឈប់ទៅអូនកុំសងបាប់ជាងនេះទៀតអីបើស្ងាត់តែពួកវាសម្លាប់ខ្ញុំម៉ៅពីរងប់ដោយការមិនចង់ពីណាអូនអើយតាលោកគ្រូអូនកំនៅវើវើទីនេះទៀតអីអូនទៅចាប់ជាតិទៅណាចាប់ពួកវាបើស្ងាត់ពួកវាទុកឲ្យច្បាប់ជាអ្នកចាត់ការបងជឿថាកម្មពីមានពិតពួកគេនឹងទទួលបាននៅកម្មពីដែលពួកគេបានសាងពិតមែនហើយម៉ៅអូនទៅចាប់ជាតិទៅអូនបានអញ្ចឹងខ្ញុំលាពួកបងបងហើយណាពួកបងបងមើលថែខ្លួនផងបាទអូនហើយបើមានជាតិក្រោយពិតបងសូមផ្សងជប់អូនគ្រប់គ្រប់ជាតិបងក៏ដូចគ្នាខ្ញុំលាហើយពួកបងបងម៉ៅម៉ៅម៉ៅពួកឯងអើយតើយើងក៏ធ្វើយ៉ាងម៉េចទៅធ្វើយ៉ាងម៉េចទៅមានធ្វើយ៉ាងម៉េចគឺយើងចាប់ពួកឯងចូលគុកនឹងហើយអើយចាប់ទៀតហើយចាប់វាទៅចាប់វាទៅវាជាអ្នកនាំយើងមកអូចាប់វាទៅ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 អើយ